រតនតយស្សខ្ញុំប្រំចាសសូមលើកកម្ពងអញ្ជលីนมស្ការទៅដល់ក្រុមប្រជារាស្ត្រ។ចំពោះគុណបរតនត្រៃទាំងបីដ៏សក្ដិគោរពនិងដ៏សក្ដិជ្រះថ្លាដ៏ក្រៃលែង។សូមนมស្ការចំពោះសម្ដេចព្រះសង្ឃរាជទាំង២គណៈមន្ត្រីសង្ឃគ្រប់ឋានានុក្រមนมស្ការចំពោះព្រះធេរានុត្រក្រុបព្រះអង្គ នឹងចម្រើនពរដល់ញាតិមមជាពុទ្ធបរិស័ទគ្រប់ស្រ័យគ្រប់រូបទាំងអស់ដែលកំពុងតែតាមដានស្ដាប់នៅការផ្សព្វផ្សាយព្រះធម៌វិចែងពីស្ថានីយ៍វិទ្យុគលតឹង FM 97.8 MHz ផងដែរនៅក្នុងរាត្រីការនេះគឺខ្ញុំបកណ្ណាអាត្មាភិបនឹងបានឱកាសដើម្បីនឹងចូលរួមសំដែងនៅព្រះធម៌ជាបន្តដោយ ព្រះត្រៃ២មុនក៏បានចូលហើយញាតិញោមពុទ្ធបរិស័ទចឹងយើងនឹងបានតាមដានស្ដាប់នៅព្រះធូរជាបន្តទៅទៀតណាដែលពុទ្ធបរិស័ទយើងមានប្រកបដីក្នុងការតាមដានស្ដាប់នៅការផ្សព្វផ្សាយព្រះធូរចេញពីស្ថានីយវិទ្យុកលតឹង FM 97.8 MHz ជារៀងរាល់ថ្ងៃញាតិញោមពុទ្ធបរិស័ទចឹងគឺថា ជ <c Risky> ាការល្អនៅក wayne… ្នុងរៀបត្រីកាលដែលយើងបានស្ដាប់នៅព្រះធម៌ពីព្រោះថាព្រះធម៌នេះឯងគឺជាធោពប្រព្រឹត្តទៅដើម្បីឲ្យយើងបាននៅភាពសຸກស្ងប់ទៅតាមផ្លូវចិត្តញាតិញោមដឹងស្រាប់ហើយពីព្រោះថាក្នុងដំណើរជីវិតរបស់យើង sob ថ្ងៃហើយយើងតែងតែຮູ້នៅគឺថាត្រូវការណា គឺសុខភាពសុខភាពហ្នឹងគឺសុខភាពអផ្លូវកាយសុខភាពផ្លូវចិត្តចឹងហ្នឹងណាបងណាសុខភាពផ្លូវកាយសុខភាពផ្លូវចិត្តណាចឹងហើយអរឿងសុខភាពផ្លូវកាយនៃឯងគឺអប្រព្រឹត្តទៅដោយមានសភាពណាគឺថាជាការប្រព្រឹត្តទៅដោយមិនបាន អឺសកតាមផ្លូវចិត្តនោះទេបើសិនណាជាយើងអរគ្រាន់តែបានសកស្រួលតាមផ្លូវកាយប៉ុន្តែបើខ្វះនៅសុខភាពផ្លូវចិត្តអាហ្នឹងគឺថាមិនល្អទេចឹងហ្នឹងណាបងសម្រាប់យើងຮູ້នៅបច្ចុប្បន្នហ្នឹងបើសិនណាជាយើងខ្វះនៅផ្លូវចិត្តមួយទៀតគឺថាតែងតែមានសុភិភាពមិនស្រួល នៅក្នុងជីវិតនៃការរស់នៅមកទេអញ្ចឹងគឺត្រូវតែអមគ្នាបងហ្នឹងហើយព្រះត្បិតតថាញាតញោមពុតបដិស័តអឺសកតាមផ្លូវអឺកាយក៏ពិតមែនប៉ុន្តែមានទ្របមានមាសប្រាក់ច្រើនសម្បូរតដល់អាហាហាហូបចុកអីចឹងទៅគឺថាសកស្រួលក៏ពិតមែនប៉ុន្តែអ្វីដែលសំខាន់គឺត្រូវការផ្លូវចិត្តរបស់យើងផងដែរ នឹងបើមិនអញ្ចឹងទេយើងក៏នៅមានភាពស្មុកស្មាញនៅក្នុងជីវិតប្រកបក្តីប្រចាំថ្ងៃនៃឯងអ្នកញោមហ្នឹងហើយតែតែបើប្រត់ទៅដល់មានភាពមិនសុខមិនស្រួលនៅក្នុងផ្លូវចិត្តរបស់យើងហ្នឹងហើយអញ្ចឹងអ្វីដែលសំខាន់ព្រះសមាធិពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងអំពីជីវិតនៃការរស់នៅរបស់យើងហ្នឹងត្រូវការត្រូវការទាំងពីរបាទត្រូវការទាំងពីរបើយើងបានសុខផ្លូវ ហើយក៏ត្រូវតែដឹកដល់ផ្លូវចិត្តមួយទៀតនៅផ្លូវចិត្តមួយទៀតព្រោះថាយើងមានទ្រព្យសម្បត្តិមានអ្វីក៏ដោយប៉ុន្តែសំខាន់ករណីថាបើមានហើយក៏មិនតន់បានស្ងប់នៅក្នុងផ្លូវចិត្តចរះដែរយញអញ្ចឹងអ្វីដែលយើងຮູ້នៅក្នុងជីវិតប្រកបកដីប្រចាំថ្ងៃនឹងត្រូវការសិក្សាវឹកហាត់អប់រំជីវិតដែរត្រូវការនៅប្រធូរ អ្នកជាបន្តដើម្បីដើម្បីឲ្យយើងនឹងមានសុខភាពតាមផ្លូវចិត្តរបស់យើងនឹងល្អចឹងហើយកាលណាបើយើងមានសុខភាពទាំងពីរនឹងជាពិសេសគឺញាតិញោមពុតបរិស័ទនៅពេលណាដែលមានបញ្ហាផ្លូវកាយដែលថាយើងមានសុខភាពតានតឹងនៅផ្លូវកាយហើយយើងត្រូវការអីញាតិញោម នឹងដូចឈឺឬក៏មានសភាពត្រុតទ្រោមទៅមិនសូវស្រួលគឺយើងត្រូវការទៅពេទ្យដើម្បីឲ្យពេទ្យហ្នឹងគឺថាជួយបញ្ជាក់ហ្នឹងគឺថាថ្នាំកែរោគអីចឹងទៅសម្រាប់យើងហ្នឹងហើយហើយឲ្យពេទ្យហ្នឹងគឺថាប្រាប់នៅថ្នាំឬក៏អីចឹងទៅឬក៏ត្រូវតមនៅអាហារណាឬក៏ហាត់ប្រានអីទៅទៅតាមអវ័យដែលညញញោមពតបរិស័ទ បងឲ្យសុខភាពរបស់យើងនឹងបានល្អចឹងណាណាបងណឹងហើយអញ្ចឹងគឺវាត្រូវការត្រូវការនៅសុខភាពណឹងហើយត្រូវការនៅសុខភាពផ្លូវផ្លូវកាយគឺយើងត្រូវការទទួលទានម្ហូបអាហារត្រូវការលេបថ្នាំត្រូវការអីចឹងគឺថាត្រូវការសម្រាប់អីសម្រាប់ឲ្យយើងនឹងបានសុខភាពផ្លូវកាយ ហើយណាបរិលំហាត់ប្រានអីចឹងទៅញាតិញមពុតបរិស័ទខ្លះគឺគាត់ចូលចិត្តហាត់ប្រានចូលចិត្តអីចឹងទៅអានឹងគឺថាដើម្បីដើម្បីឲ្យបានសុខភាពតាមផ្លូវកាយហើយដល់ពេលសុខភាពផ្លូវកាយនឹងបានល្អហើយគឺត្រូវបន្តទៅទៀតគឺសុខភាពផ្លូវចិត្តជាការចាំបាច់ចាំបាច់ណាសម្រាប់ពុតបរិស័ទយើង បសន្នាបងប្អូនមានការរស់នៅហើយដោយមានសុខភាពក្រន្តថាអូសុខភាពខ្ញុំល្អហើយដល់ពេលអាល្អសុខភាពផ្លូវចិត្តតែសេចក្តីសុខផ្លូវចិត្តនឹងវាអត់មាននឹងសុខភាពផ្លូវកាយតែសុខភាពផ្លូវចិត្តអត់មានអញ្ចឹងគឺវាមានបញ្ហាសម្រាប់ជីវិតរបស់យើងផងដែរ ចង់ញាតញោមពុតបរិស័ទទាំងអស់ក្នុងកាលណាបីយើងចង់បានសុខភាពផ្លូវកាយហើយក៏សុខភាពផ្លូវចិត្តតរតែយើងប្រឹងប្រែងស្ដាប់នៅប្រធមបន្តទៅនឹងទាំងថានោះឯងគឺថាជាគ្រឿងវឹកហាត់អប់រំមិនទុំនៅចិត្តរបស់យើងឲ្យចិត្តរបស់យើងនឹងបានសុខបានស្រួលទៅក្នុងជីវិតរបស់យើងនឹងក៏ប្រព្រឹត្តទៅដោយមានសុភមជាបកលមាននៅភាពសុខស្ងប់តាមផ្លូវកាយនិងផ្លូវចិត្ត នៅកាន াস ផ្លូវចិត្តយើងអត់ងាយចេះទៅទៅរកបានទេបើរឿងសុខភាពផ្លូវចិត្តនេះត្រូវការស្ដាប់នៅព្រះធម៌អប់រំចិត្តរក្សាចិត្តនឹងឲ្យល្អហើយណាកាលណាបើយើងរក្សាចិត្តបានល្អចិត្តរបស់យើងនឹងក៏បានសក់ទៅតាមនឹងតែបើយើងមិនបានរក្សាឲ្យបានល្អទេពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងមិនមែនថាតាអាត្មាទេញាតិញោមពុទ្ធបរិស័ទរសនៅទីណាក៏ដោយគឺថាតែងតែមាននៅបញ្ហាសម្រាប់ជីវិតរបស់គាត់ នឹងទាំងអាត្មាក៏ដោយបើបសននាជាមិនបានពឹកហាត់អប់រំឲ្យបានល្អទេនឹងគឺថាសភាបនៃការរស់នៅនឹងដូចវាមានសភាបខ្វល់ខ្វាយច្រើនហ្នឹងហើយទោះណាដែរថាតែយើងនឹងមានសុខភាពផ្លូវចិត្តនឹងវាមិនល្អប្រព្រឹត្តទៅនាំមកយើងមាននៅបញ្ហាមានសភាបតានតឹងទៅតាមផ្លូវចិត្តផ្លូវចិត្តនឹងគឺមានច្រើននេះយងមិនមែនថាអេចិត្តនឹងយ៉ាងម៉េចចិត្តនឹងគឺថាជាការគិតទៅនៅក្នុងសភាវៈនៃអាក្រក់ក៏មានដែរ ហ្នឹងញាតិញោមពីមួយថ្ងៃទៅមួយថ្ងៃពេលដែលយើងទទួលទានអាហារពេលដែលយើងហូបចុកអីផ្សេងៗយើងបានទទួលទៅគឺស្កប់ស្កល់ប៉ុន្តែនៅពេលដែលយើងជួបនូវបញ្ហាការខឹងការក្រោធនិងការដែលចិត្តទាំងឯងគឺហៅថាមាននៅសភាពបន្ទិលសៅងនៅក្នុងចិត្តហ្នឹងគឺប្រព្រឹត្តទៅនៅក្នុងភៀបជាបកលដែលមាននៅបញ្ហាផ្លូវចិត្តហ្នឹងគឺថាពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងប្រព្រឹត្តទៅ naive សភាពនៃបកល់ដែលអាມັນបានសោកហ្នឹងហើយអញ្ចឹងគឺយើងមានច្រើនសម្រាប់ជីវិតរបស់យើងអញ្ចឹងញាតិញោមពុទ្ធបរិស័ទត្រូវដឹងតាមដានរសាចិត្តរបស់យើងកុំឲ្យអសចិត្តមកមកចិត្តខឹងក្រោធចេញមកអំពីក្នុងសੰដានចិត្តរបស់យើងវាមកបង្កាត់ភ្លើងនៅក្នុងចិត្តរបស់យើងឃើញទេមិនមែនថាបែបនេះសម្រាប់ អ្នកណ่าទេគឺថាទាំងអាត្មាទាំងនិយមពុតបរិស័ទគ្មានបុគ្គលណាមួយល្អអស់ចាអាចអប់រំបានរហូតតដល់ថាមិនអស់នៃការខឹងក្រោតទេក៏ប៉ុន្តែនៅពេលណាដែលយើងដឹងអំពីសភាពនៃការខឹងក្រោតរបស់យើងនឹងខឹងទៅវានាំឲ្យណឤណាគឺក្តៅក្រហាយខ្លួនឯងអត់មានបុគ្គលណាក្តៅក្រហាយក្រៅអំពីខ្លួនយើងក្តៅក្រហាយនៅទេអញ្ចឹងហីបងចឹងហើយសុខភាពផ្លូវចិត្តរបស់យើងវាអត់ល្អ នឹងហើយ lain តែកខឹងចំណែន꽌តោះជាមួយនៅនេះជាមួយនៅនោះវាប្រព្រឹត្តទៅនៅក្នុងរឿងដែលនាំឲ្យយើងនឹងមាននៅបញ្ហាតាមផ្លូវច្បាប់ចឹងណាស់អ្នកខ្លះទៅខឹងជាមួយម្ដាយខឹងជាមួយឪពុកទៅគឺទៅสําหรับខ្លួនក៏មានណាអ្នកខ្លះទៅสําหรับខ្លួនដោយសាររិទ្ធិស័កម្ដាយហ្នឹងថាឲ្យអីចេះ1.2ប្រឹងធ្វើការដែរប៉ុន្តែគាត់នឹងហាក់បីដូចជាមិនយល់ចិត្តសោះ នឹងហើយឬក៏លោកប្តីនឹងអត់យល់ចិត្តទេខ្ញុំប្រឹងមើលកូនផងមើលអីផងខំប្រឹងណាស់ប៉ុន្តែលោកប្តីហាក់បែបដូចជាអត់យល់ចិត្តទេអញ្ចឹងជីវិតនឹងរស់នៅហាក់បែបដូចជាគ្មានតម្លាយខាងក្រៅពីអញ្ចេះមួយចុះពីរគឺអានឹងសុខភាពផ្លូវចិត្តរបស់យើងអត់ស្រួលហិហិអញ្ចឹងបានថាយើងមានទ្រព្យសម្បត្តិមហាសាលក៏ដោយប៉ុន្តែបើសិនណាជាចិត្តរបស់យើងនឹងប្រព្រឹត្តទៅនៅក្នុងភាពជាបកលស្មុកស្មាញនៅក្នុងជីវិតហើយញាតញោមពុទ្ធបរិស័ទនឹងអត់ បានសុកទៅតាមផ្ល័យចិត្តទេនឹងតែមានការខឹងការក្រោធការគប់ទាស់នៅក្នុងជីវិតរស់នៅប្រចាំថ្ងៃនោះអញ្ចឹងគ្មានទេបងរោគនៅសេចក្តីសុកអាចបានទាំងនៅអាថ្មភៀបអ្នកនិយាយនឹងក៏មិនមែនប្រកាសថាត្រូវតែធ្វើឲ្យបាននៅអវ័យដែលខ្លួនឯងនិយាយនឹងផងដែរប៉ុន្តែអ្វីដែលសំខាន់បងនឹងឲ្យយើងត្រូវរៀនពុពុតព្រះអង្គត្រង់ឲ្យលើកឡើងថាឲ្យយើងចេះរ្សាចិត្តយីណែនឹងឲ្យព្រោះ ចិត្តរបស់យើងកាលណាបើយើងអត់គុំក្រងឲ្យបានល្អទេវាប្រៀបបីដូចជាស្វាអញ្ចឹងម្ដងកឹតនេះម្ដងកឹតនោះក្លេចក្លោចណាញោមក្លេចក្លោចប្រៀបបីដូចជាស្វាអញ្ចឹងនឹងប៉ុន្តែដល់ពេលស្វានោះអីវាជាប់ជាប់ទៅវាលោតលៃរួចហេសវាលោតលៃរួចវានៅនឹងកន្លែងហ្នឹងឯងយ៉ាងណាមិនចិត្តរបស់យើងនឹងមិនមែនថាមិនឲ្យកឹតទេអ្នកដែលថាគុំកឹតច្រើនពេកគុំខ្វល់អីពេកគុំមិនពេកអាហ្នឹងគឺថា អាយើងមិនមែនមិនអោយគិតទេប៉ុណ្ណារឿងការគិតហ្នឹងបើសិនណាជាចិត្តហ្នឹងហើយសភាពថាជាការគិតហ្នឹងឯងប៉ុន្តែគ្រាន់តែថាយើងគិតនៅចំណុចណាដែលយើងគួរគិតបានឃើញទេណាមែនថាមិនអោយគិតទេណាបើអូពេលដែលយើងនេះហ្នឹងញោមឯងគុំគិតអឺញោមនេះគុំគិតតានោះគុំគិតអីព្រោះយើងពិបាកចិត្តមែនទេរឿងគិតវានៅតែគិតដល់ដែរចិត្តហ្នឹងដោយអត្ថគិតហ្នឹងឯងប៉ុន្តែគ្រាន់តែយើងគួរតែគិតនៅរឿងណា ដែលជារឿងមានប្រយោជន៍ឃើញទេហ្នឹងហើយពេលខ្លះយើងចេះតែគិតទៅនៅក្នុងរឿងដែលវាឥតប្រយោជន៍ទៀតថារឿងអក្រក់ហ្នឹងហើយពីមួយថ្ងៃទៅមួយថ្ងៃវាយើងបើកទៅមិនដាយសង្គមហ្នឹងមានអ្នកខ្លះទៅបើកនេះជេរគ្នាជេរមិនដាយគ្នាហ្នឹងហើយឃើញទេយីដងហ្នឹងហើយដល់ពេលយើងចេះតែបណ្ដែកបណ្ដោយអាចិតរបស់យើងហ្នឹងទៅគិតនៅក្នុងរឿងដែលឥតប្រយោជន៍ហ្នឹងដែរអញ្ចឹងធម៌ក៏មិនស្ដាប់ អ្វីដែលជាគ្រឿងនាំឲ្យពិរោះតិចអត់នាំគ្នាស្ដាប់យកមកគិតទេបែរជាទៅគិតឲ្យរឿងណាដែលជារឿងអាក្រក់អាក្រក់ដែលគេជេរមិនណាយគ្នាគេហែកហួរគ្នាទៅតាមប្រព័ន្ធសង្គមហ្នឹងគឺមនុស្សយើងចោះចាត់ like និង share នឹងនៅឲ្យដែរជាទង្វើមិនល្អហ្នឹងវាសាបព្រោះដល់កូនដល់ចៅតគ្នាទៅមិនដំណាគេនេះបើវិញហ៎ចាំទៅវាចោះចាត់ទៅរឿងអាក្រក់ហ្នឹងទៅនាំមកបែរចឹងទៅហើយដល់ពេលយើងគិតទៅគិតទៅរឿងហ្នឹងចាំទៅវាធ្ងន់ ណ៎វាធ្ងន់កណានឹងអត់ចេះគិតទៅរឿងរឿងណាដែលជារឿងផ្នែកល្អតែអូមានលោកសំដែងធัวអូមានកម្មវិធីប៉ុនអីគេមានធัวមានអីស្ដាប់ យើងនាំគ្នាចូលទៅស្ដាប់ទៅអប់រំចិត្តទៅហ្នឹងឲ្យបានសកបានស្ងប់គិតចឹងទៅហើយអព្ភ័យតមានប្រយោជន៍ដែលថាការងារក្នុងសង្គមនឹងមានបរិមានមានអីដែលជិមានប្រយោជន៍ដល់សង្គមដល់ប្រទេសជាតិយើងនាំគ្នាស្ដាប់យើងនាំគ្នាមើលនាំគ្នាឲ្យដឹងអំពីតម្លៃនៃការរស់នៅទៅហ្នឹងគិតទៅមានឲ្យទៅមិនគិតអីណាយើងគិតនៅថាដែលជិមានប្រយោជន៍ដែលជានាំឲ្យកាត់កសល់ហើយបើយើងគិតទៅក្នុងរឿងប្របាក់ចិត្ត នឹងរឿងអីផ្សេងផ្សេងហ្នឹងវាទៅហើយបងតែមិនមែនมันឲ្យញាតិញោមมันគិតទេយើងគិតចឹងថ្នេះគិតនៅក្នុងផ្នែកណាដែលជាផ្នែកនៃសិក្ដីល្អចឹងហ្នឹងណាបងនឹងរឿងណាมันល្អគុំយកមកគិតច្រើនចែលោកចង់និយាយចឹងហ្នឹងណាបន្តែមិនមែនมันឲ្យគិតมันគិតมันឲ្យมันគិតទេបើมันគិតវាដល់ស្លាប់ហ្នឹងហើយ រឿងណាដែលជាចំណាយល្អចម្រើនតដោយសេចក្តីល្អញៀនញោមពុតបោរិស័ទត្រូវប្រឹងប្រែងសិក្សាស្ដាប់ទៅអប់រំចិត្តឲ្យបានរឿយៗទៅនៅក្នុងជីវិតរបស់យើងហ្នឹងគឺមានមានសភាពសុខតាមផ្លូវចិត្តហ្នឹងតែបើមិនចឹងទេយើងអត់ទេបងនឹងតេនតាញលែនលាយនឹងគិតតែពីរឿងនេះចុះមួយចុះពីរចឹងទៅទៅលែងចង់រសហ្នឹងហើយចង់ឲ្យតែស្លាប់បាត់ពីភពផែនដីនេះទៅទេ ព្រោះថារស់នៅទៅអីបើរស់នៅពិបាកយ៉ាងនេះណាមួយកូនមិនយល់ចិត្តប្តីមិនយល់ចិត្តអ្នកដតីមិនយល់ចិត្តនៅជុំវិញខ្លួននឹងវាកើតត្រឹមតែរឿងឃើញទេហ្នឹងហើយអានេះវាមានសភាពស្មុគស្មាញអញ្ចឹងបងដល់ពេលអញ្ចឹងទៅយើងយករឿងដែលអត់ប្រយោជន៍ហ្នឹងយកមកគិតដល់ទៅជាបញ្ហាអញ្ចឹងអានេះសួរថាបានសុខអត់អត់សុខទេសម្រាប់ជីវិតរបស់យើងនឹងគឺរស់នៅប្រព្រឹត្តទៅនៅក្នុងភាពជាបកលដែលមិនបានសុខទៅតាមផ្លូវចិត្ត ចឹងហ្នឹងបណ្ដាច់បណ្ដោឲ្យចិត្តហ្នឹងមានមេរោគឃើញណ៎មណ្ដោចិត្តហ្នឹងមានមេរោគហ្នឹងហើយចិត្តដែលមានមេរោគហ្នឹងគឺវាមានការខឹងមួយអាហ្នឹងក៏មានមេរោគបែរជាកិលេសអឺចិត្តហ្នឹងហ្នឹងក៏ជាមានមេរោគដែរហ្នឹងហើយលុបគុណអ៊ីសាហ្នឹងហើយអ្នកដតីធ្វើច្រើនអីចឹងទៅជើងលុបគុណមិនបានអីទេគឺថាអាហ្នឹងក៏ប្រព្រឹត្តទៅចឹងដែរ ណងឯងមានសភាពចណែន꽌តតទៅនៅក្នុងរឿងហ្នឹងអាហ្នឹងវាជាចិត្តដែលមានលំដៅមានមេរោឯងហ្នឹងឯងជាភាសាថលកថាជាមន្តិលណែជាមន្តិលរបស់ចិត្តឃើញទេហើយតែមានមន្តិលរបស់ចិត្តហើយចិត្តរបស់យើងហ្នឹងវាអត់ស្លោកអត់ស្ងប់ទេចឹងត្រូវតាមដានត្រូវរសារចិត្តរឿងទាំងឡាយគ្មានបុគ្គលណាមួយអាចគេចផុតអំពីការខឹងក្រោធ꽌តតហ្នឹងទេ ដរាបណាມັນតวนបានជាព្រះអរហន្តក៏ប៉ុន្តែគឺក្នុងគណៈនៃយើងបានស្ដាប់បានសិក្សាវគ្គហាត់អប់រំទៅយើងនឹងតាមដានអោះសភាពចិត្តខឹងហ្នឹងវាយ៉ាងតើនឹងពេលខឹងក្រោតទៅវានាំឲ្យមោម៉ាយក្តៅក្ហាយទៅហើយចុះណ៎យើងគួរតែមានសភាពមេត្តាញុញ្ញមណានឹងហើយញុញ្ញមបើសិនណាត្រឹមតែញុញ្ញមបើខ្វះចិត្តមេត្តាហ្នឹងក៏មិនមិនសុខស្រួលតាមផ្លូវចិត្តដែរ អ្នកអ្នកខ្លះខំប្រឹងព្យាយាមញញឹមណាប៉ុន្តែអាខាងក្នុងនោះវាអត់សកតាមផ្លូវចិត្តទេអាហ្នឹងក៏មិនដែរប៉ុន្តែបើញញឹមប្រកបដោយមេត្តាចិត្តចេញមកពីខាងក្នុងរឿងខ្លះយើងគួរលោកលើកលែងរឿងខ្លះយើងគួរបោះចោលអាហ្នឹងក៏យើងចោលទៅណារឿងខ្លះយើងគួរលើកលែងរឿងខ្លះយើងគួរយករឿងខ្លះយើងគួរបោះចោលក៏បោះចោលទៅណាចង់និយាយថារឿងដែលគួរគិតក៏យើងគត់ដែលជានមានប្រយោជន៍ នឹងហើយបន្តែបើអត់ប្រយោជន៍ទេគុំយកមកគិតនឹងរឿងខ្លះដូចជាឧទាតថាសម្តីអ្នកនិពន្ធនិយាយរឿងមិនល្អសម្រាប់ខ្លួននឹងទាំងថ្មទាំងញាតិញោមពុទ្ធបរិស័ទនៅពេលណាដែលយើងព្យាយាមដើម្បីស្ដាប់នៅសម្តីមិនល្អมันព្រោះតិចវានាំមកយើងមិនបានសក់ទេតាមផ្លូវចិត្តរបស់យើងហ្នឹងណាក៏ប៉ុន្តែបើយើងលើកឲ្យ យើងឮក៏ឮតែមិនដែលបើយើងមិនខ្ចីឮយើងអាចចិះចាញ់ពីទីហ្នឹងក៏បានដែរហ្នឹងកុំស្ដាប់ក៏ល្អដែរឃើញទេហើយបើយើងស្ដាប់ហើយបើយើងគិតរឿងនៅចំណុចដែលល្អហ្នឹងក៏យកមកស្ដាប់តែរឿងណាដែលគេនិយាយទៅអឺវាជារឿងមិនគួរអាចឲ្យយើងនឹងបានក៏កុំកើតຕົកមិនសុខចិត្តឯងជាពិសេសគឺរក្សាចិត្តរបស់យើងឲ្យបានល្អហ្នឹងហើយចឹងទៅយើងក៏បានសោកតាមនឹងដែរបង នឹងយើងយកវឹកហាត់អបរំទៅនឹងរក្សានៅមេតាចិត្តទៅអ្នកឃើញដល់សេចក្តីល្អរបស់អ្នកដតេដែលនៅជុំវិញខ្លួននឹងទៅដូចតែថានៅជាមួយពុកម្ដាយបើពុកម្ដាយគាត់អបរំគាត់ទូមាននឹងនៅរឿងខ្លះយើងអត់ធ្វើខុសអីទេនឹងយើងគិតថាយ៉ាងណាតែដល់ពេលគាត់ខឹងទៅនឹងមោម៉ៅទៅគាត់ចេះតែនិយាយប៉ាណាប៉ាតែទៅវារៀលដល់ដល់យើងណាហើយយើងនឹងខឹងទៅខ្វះការពិចារណាអាហ្នឹងក៏ មានបញ្ហាតាមនឹងដែរឃើញហិងមោម៉ៅទៅក៏កើតទៅជារឿងក៏មានដែរអាហ្នឹងមួយទៀតហើយមួយទៀតយើងរស់នៅក្នុងការងារជាពិសេសការរស់នៅក្នុងការងារហ្នឹងមានមេមានអីចឹងទៅមេក៏គាត់ថាឲ្យអីចឹងទៅគាត់មោម៉ៅរឿងនោះទេតែក្នុងការយើងណ៎ដែរនៅខាងក្រោមហ្នឹងក៏ត្រូវຫມាត់តគ្នាចឹងដែរ ណានឹងមេគាត់ចេះតែហមម៉ៅគាត់ធ្វើកម្មចេញឬក៏ធ្វើការឲ្យផ្សេងផ្សេងទៅមានការខានបងឲ្យយើងទៅហមម៉ៅទៅរៀលដល់ដល់យើងដែរតែបើយើងមិនបានដឹងយើងនៅឃើញនូវមេនឹងកាចមេនឹងមិនដល់ឯជាមួយយើងហ៎អញ្ចឹងខឹងហមម៉ៅជាមួយគាត់ទៅអានឹងធ្វើឲ្យយើងនឹងក៏មិនបានសក់ទៅតាមនឹងដែរឃើញទេបងអញ្ចឹងអ្វីដែលសំខាន់ព្រះពុទ្ធប្រေါងត្រង់ឲ្យយើងគ្រប់គ្រងរក្សានៃចិត្តបាន ឯណេះចិត្តតាំងកត់តាំងសុខាវហังចិត្តតាំងតាន់តាំងសុខាវហังការគ្រប់គ្រងចិត្តការទូមាននៅចិត្តទីឯងបានល្អគឺថានាំមកនៅសេចក្តីសុខឃើញទេតែបើយើងអត់ទូមានទេយើងមិនដាច់បណ្តោយឲ្យចិត្តរបស់យើងคลายទៅជាមានសុភាពខឹងក្រោតโมមម៉ៅ꽌ផ្ទាស់ជាមួយអ្នកដតីអានឹងគឺថាយើងមិនបានសុខភាពល្អទេ ចឹងដើម្បីបានសុខភាពល្អទាំងផ្លូវកាយទាំងផ្លូវចិត្តផ្លូវកាយយើងត្រូវការទទួលទាននូវอาหารហូបចុកអីចឹងទៅនឹងឲ្យបានល្អដើម្បីទទួលនូវសុខភាពល្អតាមផ្លូវចិត្តដល់ពេលអូតាមផ្លូវកាយដល់ពេលចិត្តនឹងត្រូវការស្ដាប់នូវពធោផងនឹងត្រូវការស្ដាប់នូវពធោឬក៏អាននូវសៀវភៅអានអីចឹងទៅ នឹងឯងអានជាភើស្ដាប់ធัวឬក៏មិនស្ដាប់ធัวទេនឹងយើងក៏អាចទៅកាន់ទីវត្តអារាមទីកន្លែងណាដែលមានប្រសងនាំធ្វើនៅសមាធិអបรมចិត្តនឹង10នាទីឬក៏20នាទីទៅតាមវត្តអារាមតាមកន្លែងនៃគេបង្ហាត់អបรมសមាធិនឹងយើងទៅរកកន្លែងហ្នឹងចា៎ទៅរកកន្លែងហ្នឹងដើម្បីអីដើម្បីឲ្យ យើងនឹងមានសភាពបានសកទៅតាមផ្លូវចិត្តរបស់យើងបើមិនចឹងទេយើងមិនដាច់បណ្ដោយហ្អដល់មិនដាច់បណ្ដោយតាមផ្លូវចិត្តរបស់យើងចិត្តរបស់យើងនឹងវាអាចបានសកបានស្រួលទេចឹងហើយបានក្នុងជីវិតប្រចាំថ្ងៃត្រូវការសិក្សាវឹកហាត់អបรมឲ្យបានល្អសម្រាប់ពុតបောសัตว์យើង និងការណើបបើពត់បស់សត្វយើងមានការវឹកហាត់អបរំបានល្អហើយក្នុងជីវិតរបស់យើងរស់នៅប្រក្តីប្រចាំថ្ងៃនឹងគឺបានសក់ទៅតាមនឹងអញ្ចឹងបាននៅក្នុងជីវិតនេះគឺយើង ត្រូវការសិក្សាฝึกហាត់ឲ្យបានចររណាស់បក្នុងដំណើរផ្លូវដែលត្រូវគ្រប់ប្រតិបត្តិដែលត្រូវមានការយ៉ាងណាគឺយើងត្រូវការសិក្សាដើម្បីបានជាការរស់នៅប្រព្រឹត្តទៅដើម្បីបានជាប្រយោជន៍នៅក្នុងជីវិតរស់នៅប្រកបដោយប្រចាំថ្ងៃនេះនឹងដែលព្រះសមាសាមពុទ្ធបរមគ្រូនៅយើងក៏តែងតែមានការសម្ដែងឲ្យយើងនឹង ចេះរោគនៅអវ័យដែលជារឿងល្អល្អជាពិសេសការខំប្រឹងអត់ធន់ខន្តីអវ័យដែលជាចំណុចល្អសំខាន់រសនៅប្រចាំថ្ងៃនឹងត្រូវការណាស់បងដែលព្រះសមាសំពុតបរមគ្រូនៃយើងក៏តែកតែបានអប់រំទូមានឲ្យយើងនឹងឯងមានការវឹកហាត់ទទួលយកនៅអវ័យដែលជាខ្លឹមសារនៃជីវិតនៃការរសនៅ បើយើងមិនបានដឹងអំពីជីវិតនៃការរស់នៅរបស់យើងយ៉ាងណាទេយើងរស់នៅដោយការខឹងខោតចំណែនគាត់ផ្ទាស់ពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងគឺថាជីវិតរបស់យើងនឹងវាអត់សូវបានសុខស្រួលទៅតាមផ្លូវចិត្តទេហ្នឹងហើយអញ្ចឹងអ្វីដែលសំខាន់មែនតែនគឺរស់នៅត្រូវការទៅទីកន្លែងដែលសុខដែលស្ងប់យើង ត្រូវការទៅវត្តអរហាមឬក៏ទៅទីណាបផ្សេងផ្សេងដែលកន្លែងហាត់អបរំឲ្យបានល្អបើមិនចឹងទេយើងក៏ប្រព្រឹត្តទៅនៅក្នុងភៀបជាបកលដែលมันបានសក់ទៅតាមផ្លូវចិត្តទេគឺมันត្រួលទេហើយអ្វីដែលសំខាន់មែនតែនគឺយើងត្រូវរៀនតម្លប់រៀនតម្លប់នឹងដល់ពេលណាដែលចិត្តគិតទៅនៅក្នុងរឿងมันល្អយើងត្រូវទាញយកមកវិញដល់អូអានេះវាมันល្អទេ វាមិនមែនជាការនាំឲ្យចម្រើនដល់សេចក្តីសុខតាមផ្លូវចិត្តទេឃើញទេដូច្នេះញាតិញោមពុទ្ធបរិស័ទហ្នឹងក៏បានណាងបានបានដឹងថាអូក្នុងដំណើរជីវិតរបស់អាត្មាអញត្រូវការគរុបប្រតិបត្តិនៅអវ័យដែលជាសំខាន់សម្រាប់ចិត្តរបស់ខ្លួនឯងគឺត្រូវការវឹកហាត់សមាធិអប់រំចិត្តឬក៏ទៅទីណាដែលជាទីនាំមកយើងបានសុខហ្នឹងគឺត្រូវទៅរកទីកន្លែងដែលល្អ នឹងហើយបើយើងមិនទៅទីណាក៏ដោយនៅក្នុងផ្ទះក៏ដោយញាតិញោមពុទ្ធបរិស័ទក៏អាចមានពេលវេលាក្នុងការតាមដានក្នុងការសិក្សាវឹកហាត់ឲ្យបានរឿយរឿយនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃចម្រើនធម៌មេត្តាការខឹងក្រោតក៏យើងចេះអត់ធន់ការសន្សំនៅសេចក្តីល្អនៅក្នុងជីវិតរបស់យើងនឹងកាន់តែច្រើនទៅដើម្បីអីដើម្បីចម្រើនទៅដល់សុខភាពផ្លូវចិត្ត នឹងដែរជាកត្តាសំខាន់សម្រាប់ពុទ្ធបរិស័ទយើងបើមិនចឹងទេយើងនៅមានបញ្ហាសម្រាប់ជីវិតយើងនឹងច្រើណាស់បងដែលព្រះសមាសាមពុទ្ធបរមគ្រូនៃយើងព្រះអង្គតែងតែមានការលើកឡើងឲ្យយើងនឹងមានការសិក្សាវខាត់នឹងពីព្រោះថាបើមិនចឹងទេ មិនរឹងជារោគនៅសេចក្តីល្អណាដើម្បីឲ្យយើងបានទេបើយើងគិតទៅក្នុងរឿងមិនល្អបើយើងគិតទៅក្នុងរឿងខឹងក្រោធបើយើងគិតនៅក្នុងអអ្វីដែលនាំមកយើងឲ្យមិនបានសុខបានសบายតាមផ្លិសចិត្តអាហ្នឹងគឺមិនល្អអញ្ចឹងអអ្វីដែលសំខាន់ដែលនាំមកយើងបានសុខទៅតាមផ្លូវកាយហើយតាមផ្លិសចិត្តហ្នឹងគឺ កាយយើងធ្វើទៅធ្វើប៉ុនធ្វើអីក៏យើងធ្វើទៅបំពេញទៅហើយដល់ពេលចិត្តមកយើងយើងគិតនៅក្នុងរឿងណាដែលជារឿងកុសលទៅប្រព្រឹត្តទៅដើម្បីបានទទួលនៅអវ័យដែលជាសំខាន់សម្រាប់ជីវិតទៅអាហ្នឹងដែលជាកតាចាំបាច់បំផុតសម្រាប់ពុទ្ធបរិស័ទជើងនឹងហើយនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃມັນថាអាត្មាមិនថាយញ្ញោមជាពុទ្ធបរិស័ទទេនៅពេលណាដែល យើងរស់នៅណាបើបេសនាជាយើងមិនបានអបរំចិត្តឲ្យបានល្អទេគឺហាក់បីដូចជាការរស់នៅរបស់យើងនឹងមានតែសភាពស្អាងម៉ងមានតែសភាពមិនសប្បាយចិត្តហ្នឹងហើយដូចជានៅក្នុងពេលខ្លះយន្តញោមពត់បរិស័ទទៅក្នុងទីកន្លែងផ្សេងផ្សេងនៅពេលដែលយើងជួបនៅការងារស្មុកស្មាញក៏ជួបនៅក្នុងបញ្ហាខ្លះទៀតគឺថា អឺរឿងដែលនាំឲ្យយើងហ្នឹងມັນសប្បាយចិត្តណាចឹងណាបងມັນសប្បាយចិត្តហើយក៏ប្រព្រឹត្តទៅនៅក្នុងភៀមជាបកលដែលរស់នៅហើយក៏នៅក្នុងភៀមជាបកលដែលអឺមានភៀមស្មុកស្មាញចឹងទៅធ្វើឲ្យយើងហ្នឹងមាននៅភៀមมันมันស្ូវជាអឺសប្បាយទេនឹងឯខ្វះនៅអឺការអបរំ ណងឯងចឹងយើងត្រូវការបំពេញនៅសេចក្តីល្អផ្សេងផ្សេងក៏អត់ចម្រើនបាទដោយសារដសារតែចិត្តរបស់យើងនឹងមានភាពមិនល្អទៅហើយហើយរឿងខ្លះដូចជានៅក្នុងសម័យកាលដែលប្រជាសាសាមពុទ្ធព្រះអង្គទรงគង់នៅនឹងព្រះពុទ្ធនឹងគឺថាជាមគលល្អប្រសើរណាប៉ុណ្ណាគប្បីជារឿងខ្លះដែលគេមិនសប្បាយចិត្តមិនពេញចិត្តជាមួយនឹងព្រះអង្គទេ នឹងថែមទាំងអ្នកដឹកតៃក៏គេចោតផងហ្នឹងហើយចោតនឹងដោយការពោលថាពពុទ្ធអីចេះមួយចុះពីរហ្នឹងគឺជាមគលល្អផងណាមគលល្អនៅក្នុងโลกផងប៉ុន្តែក៏มันអាចធ្វើឲ្យអ្នកដឹកតៃនោះពេញចិត្តស្រឡាញ់ចំពោះព្រះសមាធមពុទ្ធបានដែរហ្នឹងហើយដែលមានសភាពมันជ្រះថ្លាมันពេញចិត្តហើយគឺថា តែតែលើកឡើងថាពុទ្ធពុតມັນល្អអីមួយចុះពីរអញ្ចឹងទៅហើយមានការចោតមានការផ្សាយផ្សាលប៉ុន្តែទីបំផុតទៅពុទ្ធពុតប្រអងក៏មានការវឹកហាត់មានការអបរំរោទដល់ទូមានបកល់ដែរມັນច្រាស់ឆ្លានឹងប្រអងហ្នឹងក៏បានច្រើនណាស់ដែរតែមកកល់ខ្លះទៀតគឺថាມັນប្រកបដោយ អាកាទូមានបានតាមព្រះអង្គហើយពួកមិនតាមព្រះអង្គផងហើយព្រះអង្គក៏សំដែងទៅប៉ុន្តែបកគោខ្លះមិនបានយកនៅធូរកសែតនៃធូររបស់ព្រះសមាសាមពុទ្ធដែលព្រះអង្គតោងត្រាស់ប្រកាសសំដែងយកមកពិចារណាទេក៏កើតទៅជារឿងដែលមោម៉ៅជាមួយពុទ្ធនឹងក៏មានច្រើនដែរហ្នឹងហើយក៏ប៉ុន្តែពុទ្ធព្រះអង្គអឺត្រង់មានការ អោបរមបានល្អហើយបើទោះបីជាអ្នកដតេល្អມັນល្អយ៉ាងណាថាព្រពុតយ៉ាងណាក៏នៅតែជាព្រពុតដែរឯណានឹងដែលជាសាស្ត្រាចារ្យរបស់យើងតែងតែលើកមកថាមាសសតគឺมันខ្លាចភ្លើងទេតែព្រពុតគឺអញ្ចឹងដែរនឹងរឿងអ្នកនិន្ទារឿងអ្នកតេះដៀលរឿងអ្វីផ្សេងផ្សេងអត់លៀបមានលៀបយ៉ាងណាគឺព្រពុតប្រងបានប្រះដឹងឡើងនៅក្នុងលោកហើយមានទៅញាប់ញយនៅក្នុងលោកគតិធរនឹងអត់ទេ ប៉ុន្តែជីវិតប្រុសនៅប្រចាំថ្ងៃរបស់យើងវានៅជួបអត់មានបុគ្គលណាមួយតន់ធ្វើបានទេសូម្បីតែអាមហាភិបអ្នកនយាយនឹងក៏អត់តន់ធ្វើបានដែរនៅពេលណាដែលអ្នកតន្ត្រីឬក៏រឿងរ៉ាវទាំងឡាយកើតឡើងមកហើយនឹងបើយើងមិនបានតាមដានរចនានៅចិត្តយើងឲ្យបានល្អទេគឺនៅមានអញ្ចឹងនៅមានណាណាប៉ុកនៅមានការខឹងនៅមានការក្រោធនៅមានការគបទាស់នៅក្នុងជីវិតរស់នៅប្រចាំថ្ងៃអញ្ចឹង អញ្ចឹងណាអញ្ចឹងជីវិតរបស់យើងនឹងគឺស្ថិតនៅក្នុងភាពជាមគលដែលมันបានសក់มันបានចម្រើនទៅតាមផ្លូវចិត្តអញ្ចឹងអញ្ចឹងយើងគួរធ្វើយ៉ាងម៉េចគួរសិក្សាទៅតាមព្រះសម្មាសម្ពុទ្ធ បរមគ្រូនៃយើងដែលព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងនៅព្រះធောយ៉ាងណាយ៉ាងណាគឺយើងទាំងអស់គ្នាវឹកហាត់អបរំឲ្យបានល្អសម្រាប់ជីវិតរស់នៅប្រចាំថ្ងៃនឹងបើមិនចឹងទេយើងអត់បានសុខទេហើយជាសំខាន់គឺការតាមដានរសាស្ត្រចត្រ ឲ្យបានរឿយរឿយសម្រាប់ជីវិតរបស់យើងនឹងបើមិនចឹងទេពុទ្ធបរិស័ទក៏មិនអាចបានសុខបានស្រួលទៅតាមផ្លូវចិត្តនឹងដែរចឹងអាសំខាន់ណាស់ដែលជីវិតយើងត្រូវការនៅព្រះធម៌ត្រូវការវឹកហាត់ឲ្យបានល្អសម្រាប់ជីវិតដែលរស់នៅប្រ ቀ ក டை ប្រចាំថ្ងៃនឹងហើយនៅក្នុងនុផងដែរគឺថាសម្រាប់ជីវិតដែលត្រូវការនៅព្រះធម៌គឺយើង មានការពិចារណាបងមានការពិចារណាឲ្យបានរឿយរឿយតាក់ទងពីជីវិតរបស់យើងនិងជាពិសេសយើងត្រូវឃើញអំណាចនៃសេចក្តីល្អដែលយើងនោះនៅក្នុងជីវិតប្រចាំថ្ងៃហ្នឹងគឺយើងគួរធ្វើនៅឲ្យដេដែរជាការប្រព្រឹត្តទៅឲ្យបានល្អនៅក្នុងពេលដែលជីវិតរបស់យើងនោះប្រចាំថ្ងៃរបស់យើងហ្នឹងឲ្យបានសកបានចម្រើននោះគឺត្រូវការ ធ្វើយ៉ាងណាគឺការប្រព្រឹត្តនៅនៅអ្វីដែលធ្វើឲ្យខ្លួនឯងបានសុខមានត្រូវមានធូរអីខ្លះពីយើងត្រូវការចម្រើនទៅដោយកម្មដ្ឋានណាមួយឬក៏យើងពិចារណាទៅនៅក្នុងសល់ឬក៏ពិចារណាទៅនៅក្នុងសេចក្តីល្អជីវិតប្រុសនៅប្រចាំថ្ងៃរបស់យើងនឹងឯងហើយថែរក្សាចិត្តរបស់ខ្លួនឯងនឹងបើយើងគិតឲ្យគេបានសុខអ្នកដែលដែលសុខ មុនគេគឺយើងនឹងឯងគេណែប៉ណែបើយើងកឹកចង់ឲ្យអ្នកតន្ត្រីនឹងបានសក់ណែយើងតែងតែប្រសាយមេត្តាឬក៏ឲ្យអ្នកតន្ត្រីនឹងបានសក់យ៉ាងណាតែពុតបរិស័ទយើងនឹងក៏ត្រូវកឹកទៅលើសេចក្តីសក់ខ្លួនឯងជាមុនផងដែរណែយើងកោតទៅកឹករឿងឈឺចាប់ដែលឈឺចាប់ជាមួយនឹងអ្នកណាណាណោះ ព្រោះវាជាចិត្តរបស់យើងដែលឈឺទេយើងមិនបានថែរក្សាចិត្តរបស់យើងនឹងហើយក៏យើងទៅមើលចិត្តអ្នកតន្ត្រីគួរតែថែរក្សាចិត្តអ្នកតន្ត្រីយ៉ាងនេះយ៉ាងនោះអាហ្នឹងមិនបានទេជាពិសេសគឺថែរក្សាចិត្តដែលខ្លួនឯងនឹងឲ្យបានល្អកាលណាបើយើងថែរក្សាចិត្តខ្លួនឯងបានល្អយើងណែនាំឲ្យបាននៅសេចក្តីសុខស្ងប់ត្រជាក់ខ្លួនឯងអាហ្នឹងពិតទៅបាន បានល្អជាងការដែលយើងទៅមើលចាត់អ្នកតន្ត្រីឃើញណាបើមើលចាត់អ្នកតន្ត្រីក្នុងរឿងនេះរឿងនោះដល់ជារឿងមិនល្អហ្នឹងហើយយើងគេចតែឈឺចាត់ជាមួយអ្នកតន្ត្រីទៅនឹងគេធ្វើនេះគេធ្វើនោះណាយើងចេះតែគិតតែក្នុងចិត្តរបស់យើងទៅគេចេះមួយចុះពីរទៅហ្នឹងហើយអ្នកនឹងធ្វើល្អអ្នកនោះធ្វើមិនល្អអ្នកនេះធ្វើល្អអញ្ចឹងណា នៅតែចាប់តែរឿងអ្នកដតេប៉ុន្តែมันបានចាប់มันបានសង្កេតពីនិតមើលចិត្តរបស់ខ្លួនឯងទេហ្នឹងហើយអាណឹងប្រព្រឹត្តធ្វើឲ្យយើងនឹងមាននៅសេចក្តីຕົកទៅតាមផ្លូវចិត្តរបស់យើងនឹងគឺច្រើនជាងបើចឹងបានការរស់នៅប្រកបក្តីប្រចាំថ្ងៃញាតញោមពត់បោរិស័ទត្រូវការធ្វើយ៉ាងណាគុំឲ្យចិត្តរបស់យើងនឹងមានភាពមោម៉ៅមានភាពក្តៅក្រហាយ ពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងយើងត្រូវគិតមុនគេគឺថាធ្វើឲ្យយើងបានសក់ខ្លួនឯងសិនឃើញទេបងហ្នឹងហើយយើងពិចារណាមើលចិត្តរបស់យើងថែរក្សាចិត្តរបស់យើងសិនថាចិត្តរបស់យើងនឹងវាចេះថ្លាស្រស់ស្អាតចេញមកពីក្នុងចិត្តដែរទេដូចគេយើងអត់បានសង្កេតពិនិត្យមើលចិត្តខ្លួនឯងទេណាបងហ្នឹងហើយតែដដែលតាមដានមើលចិត្តអ្នកតន្ត្រីតាមដានមើលអ្នកតន្ត្រីយើងទៅតាមដានមិនឯងទៅជឿចិត្តជាមួយអ្នកតន្ត្រីបែប បើយើងមិនតន់រកនៅសេចក្តីសក់ឲ្យខ្លួនឯងផងយើងឡែងតែគិតកែគេណាអាចិតរបស់យើងហ្នឹងណាហើយទៅគិតកែគេឃើញគេធ្វើមិនល្អក៏ម៉ោម៉ៅជាមួយគេទៅឃើញគេធ្វើរឿងនេះរឿងនោះក៏កើតទៅជាឈឺចាប់ជាមួយគេអញ្ចឹងទៅឃើញហ្នឹងរឿងគេជេរនៅណាណីនោះក៏កើតទៅជារឿងឈឺចាប់ដល់ខ្លួនឯងអញ្ចឹងទៅឃើញហ្នឹងអញ្ចឹងអាចិតរបស់យើងហ្នឹងវាឈឺជាមួយគេ អ៊ីចឹងហើយយើងសួរតើខ្ញុំចង់ឲ្យនៅនឹងបានសក់ណាឃើញចេះមួយចេះពីរប៉ុន្តែអាចិតរបស់ខ្លួនឯងនេះវាកើតកដៅកំហៃមកមកជាមួយអ្នកនោះតើឃើញទេថែមទាំងអ្នកនោះគេធ្វើអ្វីអ្វីជាផ្សេងជារឿងរបស់គេគេធ្វើល្អក្ដីមិនល្អក្ដីវាទៅជារឿងការដែលយើងឈឺចាប់ជាមួយអ្នកដទៃឃើញទេចាយើងមិនបានថែរក្សាសុខភាពផ្លូវចិត្តរបស់យើងនោះឲ្យបានល្អទេនឹងអ្នកដទៃគេគេរឿងគេសោះណា ហើយយើងទៅចាប់យកអារឿងគេហ្នឹងយកមកទៅជារឿងខ្លួនឯងទៅវិញអាហ្នឹងប្រព្រឹត្តទៅនាំឲ្យយើងកើតទុក្ខទោសតោម្និញនៅក្នុងជីវិតខ្លួនឯងហ្នឹងហ្នឹងហើយមាននរណាគេមកធ្វើឲ្យយើងអឺមិនសប្បាយចិត្តគឺខ្លួនឯងប៉យកមកគិតនៅក្នុងរឿងដែលជារឿងអត់ប្រជាយោចហ្នឹងហើយរឿងដែលអ្នកតន្ត្រីគេមិនបានទាំងនេះផងមិនមិនបានឈឺចាប់អីជាមួយយើងផងតែយើងទៅឈឺចាប់ជាមួយអ្នកតន្ត្រី ឃើញទេបងហើយយើងមិនតាំងបានឲ្យនេះផងគេគេនិយាយរឿងរបស់គេនេះប៉ុន្តែយើងទៅកើតជារឿងបញ្ហាមួយគឺថាអាពុតប ò សត្វជើងនឹងទៅជារឿងយករឿងអ្នកតន្ត្រីនឹងមកឈឺចុកចាប់ឲ្យខ្លួនឯងហ្នឹងហើយអញ្ចឹងសំខាន់ណាស់សម្រាប់ជីវិតរស់នៅប្រចាំថ្ងៃទៅតាមដានបងសង្កេតពិនិត្យរក្សាចិត្តឲ្យបានរឿយរឿយនិងចាត់ខំចិត្តកបតោះចំណែនយ៉ាងណា គឺយើងมันអាចអស់បានទេដរាបណានៅជាបဋិធម្មជនណាដរាបណានៅជាបဋិធម្មជនมันអាចអស់បានទេណាញាតិញោមអត់មានបុគ្គលណាមួយខ្លាំងខ្លាអត់មានបុគ្គលណាមួយប្រសារបានថាធ្វើបានទាំងអស់ទេប៉ុន្តែគ្រាន់តែថាមានសិភាពនៃការយល់ដឹងស្ដាប់នៅពធអញ្ចឹងទៅក៏បានជាការវឹកហាត់និងដោយការចេះដឹងអំពីព្រះសម្មាសម្ពុទ្ធ ដែលព្រះអង្គត្រង់ថាអ្នកត្រូវតែរក្សាចិត្តឲ្យបានល្អហ្នឹងណារឿយៗជាប្រចាំចឹងទៅហ្នឹងហើយរក្សាយ៉ាងម៉េចនៅពេលណាដែលចិត្តខឹងអាហ្នឹងយើងថាអូនេះវាជារោគរបស់ចិត្តហ្នឹងវាអត់មាននាំសេចក្តីសុខឲ្យយើងទេចឹងយើងគัวតែបោះចោលទៅហ្នឹងបោះចោលទៅ ខាងវានៅតែខាងไหนមិនដដែលនៅពេលណាដែលយើងដឹកខឿនអំពីសុភភាពនៃការខឹងទៅនាំឲ្យមាននៅសេចក្តីទុកគឺយើងខំប្រឹងអោបវាធ្វើអីហ្នឹងហើយលះបងទៅហ្នឹងហើយដើម្បីអីដើម្បីបាននៅសេចក្តីសុខសុខភាពផ្លូវចិត្តរបស់យើងនឹងបានសុខតែបីយើងគិតថាអូនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃអញ្ចឹងយើងទៅតែយកគិតចាប់រឿងឈឺចាប់នឹងយកមកអោប អានឹងវាជារឿងរបស់ញាតញោមពុទ្ធបរិស័ទទេបើចាប់យករឿងអាក្រក់អាក្រក់យកមកຕົកក្នុងចិត្តរបស់យើងអាហ្នឹងវាជារឿងរបស់យើងទេនឹងឲ្យគុំទៅអូនត្អោនត្អែថាមិនបានជាខ្ញុំនឹងពិបាកចិត្តម្លេះមិនបានខ្ញុំនឹងការຕົកម្លេះខ្ញុំនឹងមានតែបញ្ហាសុខភាពផ្លូវចិត្តរបស់ខ្ញុំនឹងត្រដរដោះស្រាយបញ្ហាមិនចេញទេនឹងឲ្យទៅរឯលោកណាបើទៅរឲ្យលោកជួយ អ่าដើម្បីឲ្យស្រោចស្រង់ស្រោចស្រពនិងសកនវិរីឬក៏ស្អីយ៉ាងម៉េចដើម្បីឲ្យរួយផុតចាកអំពីសេចក្តីទុក្ខនោះគឺមិនងាយបានដែរដល់រាបណាឲ្យយើងមិនចេះថែរក្សាសុខភាពផ្លូវចិត្តរបស់យើងឲ្យបានល្អទេឃើញទេបងនិយាយបែបនេះមិនមែនថាអាត្មាភាពគឺបានហ្វុកគ្រប់ពេលវេលាទេនឹងនៅពេលណាយើងមិនបានអប់រំបានល្អនៅពេលនោះអាចិតទាំងអស់នោះវាក டை កហើយ វាមកមកនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃរបស់យើងដែរអញ្ចឹងបានញាតញោមពុទ្ធបរិស័ទទាំងអស់ត្រូវត្រូវការរក្សានៅចិត្តរបស់បានរឿយរឿយណាបងហ្នឹងហើយដោយប្រពុតប្រອງសំដែងនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃនឹងត្រូវការណាស់នឹងដើម្បីឲ្យបានសកបានចម្រើនតយើងគុំព្យាយាមប្រព្រឹត្តនៅក្នុងភៀបជាបកលដែលសន្សំរឿងច្រើនណាហ្នឹងហើយគុំសំរឿងច្រើនបង រឿងណាដែលអត់ប្រយោជន៍គុំសន្សំគុំយកមកកឹតគុំប្រមូលផ្ដុំយកមកឲ្យយល់ជាអម្រែកសម្រាប់ជីវិតរបស់យើងនោះហ្នឹងហើយយើងកឹតត្រឹមបាននៅពេលណាដែលយើងកឹតដោះស្រាយចេញហ្នឹងហើយបញ្ហាដែលយើងដោះស្រាយមិនចេញយើងចេះតែប្រឹងកឹតទៅកឹតទៅនឹងនាំឲ្យយើងនឹងដល់នៅភាពมันសក់มันស្រួលមិនហើយយើងត្រូវឡែងខ្លះទៅហ្នឹងហើយហើយយើងត្រូវដូរនៃការកឹតប៉ប្រិតនៅអវ័យ ដែលជារឿងល្អសម្រាប់ជីវិតរបស់យើងចឹងទៅបងហ្នឹងហើយដែលអឺលោកអ្នកប្រាជ្ញឬក៏លោកអ្នកលោកតែតេះសំដែងពញ្ញួររៀបរាប់ចឹងទៅសម្រាប់យើងនឹងគឺយើងត្រូវការស្ដាប់ធូរអបរំហើយបានរឿយៗចឹងទៅសម្រាប់ជីវិតជើងណាហ្នឹងហើយយើងត្រូវសន្សំនៅអវ័យដែលជាចំណែកនៃសេចក្តីល្អអវ័យដែលជាចំណែកនាំឲ្យយើងមានសុខភាពផ្លូវចិត្តទៅយើងគិតនៅក្នុងរឿងណាដែលយើងគិតឲ្យវាប្រព្រឹត្តទៅជាប្រជា ចំណងអត្ថបទថ្ងៃអ្វីដែលសំខាន់ទៅទៀតនោះគឺថាកុំអោបនៅក្នុងរឿងដែលនាំមកការຕົកច្រានពេកនឹងរញេរញៃច្រានអ្នឹងវានាំមកយើងសំញាំផ្លូវចិត្តរបស់យើងហ្នឹងហើយហើយបើយើងកើតទៅសំញាំផ្លូវចិត្តអាចិតរបស់យើងនឹងវាអត់បានសុខទេ នឹងទាំងអត្តមាទាំងអីហ្នឹងគឺរឿងរាវពីថ្ងៃទៅថ្ងៃហ្នឹងក៏ដាក់បើកភ្នែកមកយើងមិនដឹងគេមានរឿងអីខ្លះកើតឡើងណាបងហ្នឹងហើយម្ដងកូនម្ដងប្រពន្ធម្ដងប្តីម្ដងនេះម្ដងនោះហ្នឹងហើយម្ដង mê ថាឲ្យម្ដងជួបរឿងនេះរឿងនោះនៅក្នុងជីវិតប្រចាំថ្ងៃហ្នឹងអញ្ចឹងហើយធ្វើឲ្យយើងនឹងឯងវាថមថយធ្វើឲ្យយើងនឹងខោយកម្លាំងបង ม네ันសូវបានសក់ទេណាមិនសូវបានសក់ទេមានតែខ្សោយកម្លាំងទៅហ្នឹងឯងសំខាន់ណាស់ដែលយើងបានដឹងបងយើងបានដឹងថាអូអ្វីដែលនាំមកយើងមិនបានសក់មិនបានស្រួលនៅក្នុងជីវិតប្រចាំថ្ងៃនេះនៅសាតតែអាត្មាអាយគិតរឿងអត់ប្រយោជន៍ច្រើនពេកទេតារឿងដែលមិនគួរគិតសោះក៏យកមកគិតដែរចែបើខ្លះណាបង ដែលញញុំដែលកត់រស់នៅជាមួយកូននោះទីហោះចាស់ហ្នឹងហើយរស់នៅជាមួយកូនហ្នឹងជួនកាលកូនគេมันបានថាអីគាត់ទេឃើញទេมันបានថាអីគាត់ទេហ្នឹងហើយគ្រាន់តែនៅជាមួយអញ្ចឹងទៅក៏គេក្នុងបន្ទោសកូនគេណោះទេហ្នឹងហើយមនុស្សចាស់ថាគាត់អាងអីអាងគិតរឿងដែល អ្វីជាមានដែរណាខាងកូននឹងគេមិនបានគិតអីអាយសោះវានិយាយទេដៀលឌៀមដាមហ្នឹងហើយអញ្ចឹងទៅក៏ខឹងគេដែរនឹងគួយខឹងមកម៉ៅគេអញ្ចឹងដែរអាហ្នឹងអាហ្នឹងដសាយដសាយយើងអត់បានប្រសាចិត្តឲ្យបានល្អទេឃើញទេញាតញោមអញ្ចឹងទៅអាចិតរបស់យើងនឹងមានអីវាមានតែគួយខឹងជាមួយគេទៅនឹងរៀបរាប់ពីរឿងនេះរឿងនោះគេនិយាយណោះទៅហើយយកចាប់យករឿងហ្នឹងគិតថាខ្លួនឯងហ្នឹង ក uh, uh. uh, uh. uh. ឹកនៅក្នុងរឿងដែលគេនិយាយມັນល្អជាមួយខ្លួនអញ្ចឹងក៏ចាប់រឿងនឹងយកមកដល់ចាប់យកមកវាមានតៃកើតតុកការតុកសកចិត្តចង់ទៅនៅវត្តញាតិញោមផ្លាក៏ថាខ្ញុំចង់ទៅនៅវត្តដល់ពេលមកនៅវត្តវាអត់មានស្រួលឯដូចចិត្តដែលញាតិញោមចង់នៅទេបើវត្តអារាមជុងកាកន្លែងខ្លះក៏បានវឹកហាត់ល្អទៅហើយកន្លែងខ្លះក៏มันបានអបរំល្អ នឹងក៏កើតទៅជាមានបញ្ហាតាមផ្លូវចិត្តដែរនឹងញោមពុទ្ធបរិស័ទដឹងស្រាប់ហើយហ្នឹងហើយព្រោះវាមិនមែនស្រួលអីបងថាថាមកវត្តទៅដើម្បីគុំអោយវាមានជួបរឿងបញ្ហានៅក្នុងវត្តអារាមហ្នឹងបានសកបានស្រួលមកហាត់អបរំបានល្អអញ្ចឹងគូទៅវត្តដល់ពេលមកវត្តវាអត់មានវត្តប្រតិបត្តិអីបានល្អវាទៅជារឿងក្តៅក្រហាយមកមក ជាមួយលោកជាមួយអ្នកណាជាមួយអ្នកណៃដែលសាស្ត្រទៅយើងនៅអត់សក់ហ្នឹងហើយនៅអត់សក់ហ្នឹងណាបងនៅអត់សក់វាកើតទៅជារឿងម៉ោម៉ៅដែរទៅណេះមិនសក់ទៅនោះមិនសក់រតនាប្ររត់ចុះរត់ឡើងចូលចេះដីដែរឯនេះថាយើងអត់សក់អត់អត់សក់អត់ស្ងប់មានតែឈឺចាំមានតែឈឺចិត្តនឹងចង់រតនៈរតនោມັນកើតនឹងញាតញោមខ្លះគឺថា អាចធ្វើអត្តឃាតក៏មានដែរនឹងហើយដប្រសាដសារតែយើងមិនបានរក្សាចិត្តឲ្យបានល្អនឹងចិត្តគេចិត្តអត្តមាទាំងអស់ហ្នឹងណាញាតញោមបើសិនណាជាយើងអត់បានដសារឲ្យបានល្អទេពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងអត់មាននាំមកយើងបានសក់ទេវាកើតទៅជារឿងក្តៅក្ដៅហាយមុំម៉ៅអត់រឿងក៏មានដែរអញ្ចឹងណាប្រងគุยក្តៅក្ដៅហាយមុំម៉ៅអត់រឿងក៏មានដែរអញ្ចឹងបាន ត្រូវការនៅអីពណ៌ដើម្បីបានសុខភាពល្អចិត្តហ្នឹងគឺត្រូវការចម្រើនធម៌មេត្តាចម្រើនទៅដល់សេចក្តីល្អឲ្យបានរឿយរឿយសូត្រធម៌ស្ដាប់ធម៌ហ្នឹងឯងលោកសំដែងអីចឹងទៅណាបើកបិយុខស្ដាប់ហ្នឹងឯងដូចបងអូនខ្លះគាត់សួរថាម្ដាយរបស់គាត់ហ្នឹងម្ដាយរបស់គាត់ហ្នឹងចូលសមាធិស្អឡើយណាប៉ុន្តែគាត់សួរថា ហេតុអីក៏ម្ដាយរបស់គាត់នឹងមិនស្លូតសោះនៅតែកាចកាចលើសដើមទៀតនឹងខ្លាំងជាងដែលมันធ្លាប់មកវត្តទៀតតើហេតុអីទៅនឹងញាតិញោមពុទ្ធបរិស័ទកឹកមើលហេតុអីទៅបើគ្មានហេតុអីក្រៅពីការដែលมันបានរក្សាអប្រុមចិត្តឲ្យបានល្អនោះទេនឹងអីនឹងព្រោះបើគាត់បានព្រោះថាបើគាត់បានអប្រុមចិត្តហ្នឹងមិនអីទេដល់ពេលมันបានអប្រុមចិត្តវាមានអីបង មានតែខឹងនេះមិនតែគាត់មានសល់ហើយបរិបូរដោយសល់ហើយគាត់មកវត្តឃើញថាឆ្លៀកសអពាក់សអបានល្អហើយអត់ចេះខឹងអត់ចេះម៉ោម៉ៅក៏អត់ចេះល្ងណានៅតែល្ងនៅតែរងាប់រងើដែរបើតែស្រួលទៅថាឲ្យកូនទៅថាអីឲ្យចឹងដែរហ្នឹងហ៎អត់មានអឺអត់មានថាគាត់ស្លូតតែម្ដងអត់ទេឃើញណាហ្នឹងគឺមានសភាពកាចចឹងដែរនរណាដឹងថា ມັນបានអធធូរនឹងចូលទៅក្នុងការអប់រំផ្លូវចិត្តរបស់គាត់អញ្ចឹងអាចចាត់កាយវានៅតែកាយដដែលហ្នឹងមិនមែនថាមកសុំសាលៃ slot ទេណាហ្នឹងបន្តតែគាត់សិក្សាវគ្គហាត់អប់រំអខឹងក្រោតហ្នឹងត្រូវកាត់បន្ថយនឹងត្រូវធ្វើយ៉ាងម៉េចដើម្បីកុំឲ្យខឹងកុំឲ្យโมម៉ៅកុំឲ្យល្ងដល់កូនច្រើនណាហ្នឹងតគាត់មករៀនធូរទៀត មកគាត់មិនបានរៀនផងគាត់មិនសមាធិសិលនឹងពេលខ្លះទៅសមាធិសិលនឹងរាប់អង្សិលមិនចប់ទៅទៀតបាទហ្នឹងហើយសិល5ក៏មិនចប់សិល8ក៏មិនចប់គ្រាន់តែថាមកវត្តមិនដែលដល់ពេលទៅវិញក៏នៅតែខឹងនៅតែមកមកអីជាមួយយើងយ៉ាងដែរវាមិនមានហេតុអីក្រៅអំពីការដែលមិនបានវឹកហាត់អប់រំចិត្តហ្នឹងទេហើយមិនមែនថាអូអ្នកបួសឬក៏អ្នកមិនបួសដូនជីនឹងហើយក៏មិនចេះខឹងដែរ នៅទៅខឹងចឹងប៉ុន្តែក្រនដទានៅពេលណាដែលបានដល់អំពីសិភាពនៃការខឹងក្រោទៅក៏បានមានការវឹកហាត់អប់រំប្រចាំជីវិតរស់នៅចាំថ្ងៃចឹងទៅក៏បានទូស្រាបន្តិចបងហ្នឹងហើយទូស្រាបន្តិចសម្រាប់ជីវិតរបស់គាត់ហ្នឹងចឹងសំខាន់ណាស់ព្រោះសម្រាប់ជីវិតយើងដែលត្រូវរស់នៅត្រូវការវឹកហាត់ឲ្យបានច្រើននៅក្នុងជីវិតហ្នឹង នឹងដោយសារតែយើងມັນបាន work hard វាបង្កើតទៅជាបញ្ហាมันបានល្អទៅវិញបងសម្រាប់ផ្លូវចិត្តរបស់យើងនឹងណាអញ្ចឹងសម្រាប់ជីវិតរស់នៅប្រកបក្តីប្រចាំថ្ងៃត្រូវការនៅព្រះធម៌ជាការចាំបាច់ហ្នឹងហើយសម្រាប់អប់រំផ្លូវចិត្តរបស់យើងឲ្យបានរឿយរឿយបងហ្នឹងគឺអាត្មាភិមសូមលើកយកមកសម្រាប់បានជាបទពិចារណា នៃពុតបដិស័តយើងប៉ុណ្ណឹងទេនឹងពិតពោលថាយើងស្ដាប់ក៏ច្រើនហើយនឹងធូរនៃការសម្ដែងរបស់ព្រះសង្ឃគ្រប់ប្រអង្នឹងញាតញោមពុតបដិស័តក៏តែងតែបានតាមដានស្ដាប់ជាច្រើនមកហើយប៉ុន្តែអ្វីដែលសំខាន់យើងត្រូវការបន្តទៅទៀតគឺការវឹកហាត់ឲ្យបានល្អម្លំថែមទៅទៀតនៃការដែលយើងស្ដាប់ធូរអប់រំចិត្តរាល់ថ្ងៃ នឹងទៅបយើងបានសកទៅតាមផ្លូវចិត្តរបស់យើងព្រោះហ្នឹងប៉ុណ្ណឹងចេះផងសម្រាប់ក្នុងរិទ្ធិការនេះដើម្បីបានជាធម៌បទាននិងប្រគេនចែកជូនដល់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់ប្រຸກទាំងអស់នឹងបានវឹកហាត់អប់រំផ្លូវចិត្តរបស់យើងឲ្យបានរឿយៗសម្រាប់ជីវិតរស់នៅប្រកបដោយប្រកដីប្រចាំថ្ងៃនេះផងអញ្ចឹងគឺអាមភាពសូមអឺបញ្ចប់នៅធော បាននឹងក៏តែមិននឹងបញ្ចប់ក៏សូមប្រម៉ែប្រមូលពុតបដំនៅកងការមហាកសលទាំងអស់ដែលការចែកអំពីធម្មទាននៅក្នុងរៀបត្រៃការនេះនឹងបង្កេននឹងចែកជូនដល់ញាតញោមជាពុទ្ធបរិស័ទប្រុសស្រីគ្រប់គ្រប់ទាំងអស់ដែលតាំងតេមានប្រាក់ក្តីក្នុងការតាមដានស្ដាប់នៅប្រធូរជារៀងរាល់ថ្ងៃផងដែរចឹងសូមបង្កេននឹងចែកបុណ្យកសលដល់កណាកុនចាស់គ្រប់អង្គញាតញោមពុទ្ធបរិស័ទសូមសូមបានជាចែករចចាក់ទុកកំបែរក្រៀងក្រឡៃនៅក្នុងគណៈពេលនេះ ខ្ញុំកាណារសង្ឃុនក៏សូមក្រាបថ្លែងមង្គមលៀននិងសូមចំរានពលាហើយយើងកុំចោលឬសេចក្តីល្អតែប៉ុណ្្នឹងតែណាសេចក្តីល្អគឺវាសំខាន់ជាងអ្វីអ្វីទាំងអស់បងព្រោះថាសេចក្តីល្អនៃឯងគឺជាគុណតម្លៃរបស់មនុស្សកាណារបើយើងក្រំតែផ្អាក្នុងបញ្ហាផ្សេងផ្សេងយើងឈប់ធ្វើសេចក្តីល្អនោះគឺយើងនឹងសាបសូនចាក់គុណសាបសូនចាក់សេចក្តីល្អដែលយើងត្រូវសាងបន្តទៅទៀត នាង <laughs> ច <cười> <cười> <cườihalf> ំពោះអ្នកប្រាជចំពោះលោកបណ្ឌិតដែលលោកស្វែងយល់អំពីសក្តិលិខលអ ó គឺលោកមិនបោះបង់នៅសក្តិលិខលល្អទេមិននឿយណាយមិនចិនឆ្អន់នៅក្នុងការសាងនៅសក្តិលិខលល្អទេឃើញទេបងណងប្រុសសក្តិលិខលគឺថាបើមានចំពោះបកលណាប្រចាំបកលណាគឺថា បុគ្គលណោឯងតែងតែមានភាពสบายរីករាយនឹងគឺมันមានភាពក្តៅក្រហាយបុគ្គលដែលសាងអំពើអក្រក់តិតាដែលមាននៅសេចក្តីក្តៅក្រហាយរវាងនៅក្នុងចិត្តផងហ្នឹងហើយគឺថាវត្តអារាមมันបានទាំងមោម្ដងផងហ្នឹងហើយមានការมันពេញចិត្តมันสบายចិត្ត ប្រ ང་ ដែលឃើញគេមកវត្តអារាមក៏មានដែរអ្នកខ្លាណាញាតិហ្នឹងហើយហ្នឹងគឺចំពោះការដែលមិនបានសាងឬសិគ្ដីល្អច្រើនឃើញគេធ្វើនៅសិគ្ដីល្អបែចមិនពេញចិត្តទេហ្នឹងឬក៏ថាធ្វើសិគ្ដីល្អផ្សេងផ្សេងដែលបុគ្គលជាសពអរោចបុគ្គលដែលសាងនៅសិគ្ដីល្អឲ្យហ្នឹងក៏មិនពេញចិត្តដែរហ្នឹង ពន្តែអ្នកដែលពេញចិត្តចំពោះសិក្រេល្អគឺថាធ្វើសិក្រេល្អបានដោយងាយអញ្ចឹងបានព្រះសមាសំពុតផងសំដែងថាមគលដែលមានការសាងល្អហ្នឹងគឺថាអឺគឺពេញចិត្តនៅក្នុងការធ្វើនៅសិក្រេល្អហ្នឹងដោយងាយនឹងឲ្យអ្នកដែលធ្វើនៅអង្គរក្រក់ហ្នឹងគឺថាពេញចិត្តនៅក្នុងអង្គរក្រក់ហ្នឹងដោយងាយហ្នឹងហើយអញ្ចឹង សັບបរោះនិងអសັບបរោះនឹងវាដាច់ដライពីគ្នាណាបងហ្នឹងហើយញាតិញោមពុទ្ធបរិស័ទដឹងថាសັບបរោះហ្នឹងយ៉ាងណាអសັບបរោះហ្នឹងយ៉ាងណាគឺយ៉ាងដឹងហើយឆ្ងាយនឹងដូចជារឿងបុគ្គលដែលឆ្ងាយហ្នឹងគឺមានសិភាពប្រព្រឹត្តខុសឆ្ងាយពីគ្នាណាញាតិញោមហ្នឹងដូចសັບបរោះហ្នឹង ចូលចិត្តក្នុងការបំពេញទៀនក្នុងការដែលមានសទ្ធាមានសិលប្របួលគ្នាធ្វើបន់ធ្វើសក្តិលល្អដឹងគុណមេត្តាបេតាថ្ងៃបន់ថ្ងៃទៀនអីក៏នៅឃើញដល់ពពកបរោះនិងឬក៏លោកអ្នកដែលមានគុណมันមិនមែនត្រឹមតែថាធ្វើបន់ចំពោះអ្នកដែលស្លាប់អ្នកដែលនៅរស់ហើយអ្នកដែលស្លាប់ទៅมันគិតនោះទេហ្នឹងគឺថា ចម្ពោះពុទ្ធបរិស័ទចម្ពោះលោកសបបរោះហ្នឹងគឺនឹកឃើញដល់គុណដែលខំបំរើខំដែលធ្វើសេចក្តីល្អជាមួយលោកណាក់តម្មានគុណតាំងពីនៅរស់ហើយហ្នឹងដូចថាគាត់ស្លាប់ទៅហើយក៏នៅតែនឹកឃើញដែរហ្នឹងហើយណាអញ្ចឹងគឺជាការល្អសម្រាប់ពុទ្ធបរិស័ទសម្រាប់បុគ្គលអ្នកប្រាជ្ញនៅស្រុកខ្មែរយើងដឹកនាំឲ្យពុទ្ធបរិស័ទហ្នឹងកុំឲ្យភ្លេច នឹងលោកអ្នកដ៏មានគុណហ្នឹងបងនឹងរឿងការដឹកនាំធ្វើបੰនកាន់បੰនជុំបੰនអីហ្នឹងគឺជាការនិករលឹកក៏ប៉ុន្តែក្នុងសម័យកាលនេះគឺថាយើងមិនធ្វើមិនពេញលេងការ៉េប៉ុន្តែគងងាយនឹងការធ្វើបានដែរនឹងញាតញោមពុតបរិស័ទនឹងតាមការណែនាំជាការប្រុងប្រយ័តទាំងអស់គ្នាទៅនឹងយើងធ្វើបានតាមលទ្ធភាពណាដែលអាចធ្វើបានប៉ុន្តែ យើងក៏មានការប្រព្រឹត្តទៅທາງមិនបាច់ចាំធ្វើបនអីបន្តទៅទៀតទេអាហ្នឹងយើងខាតខាតសឹកដៃល្អនឹងដែលយើងត្រូវសាង បងយើងធ្លាប់តែពេញចិត្តធ្វើសេចក្តីល្អនឹងយើងក៏បន្តធ្វើទៀតប៉ុន្តែអ្វីដែលយើងធ្វើបានគឺវាងាយយើងត្រូវតែរៀនសិក្សាបន្តតែប៉ុហ្នឹងឯងធ្វើអីបានទៅតាមបច្ចុប្បន្នកាលនេះយើងអាចធ្វើបានតាមណាយើងអាចធ្វើបានប៉ុមហ្នឹងហើយយើងសុបាយចិត្តហ្នឹងគឺថាចំពោះសັບអរោះគឺលោកងាយធ្វើសេចក្តីល្អហ្នឹងអបិបាកទេ ងាយចំពោះបកលដែលជាសັບរោះມັນសបាយចិត្តហើយសំបីតមកវត្តអារាមហ្នឹងគឺថាมันបានមកម្ដងផងនឹងរិះគុណទេតិលអ្នកតន្ត្រីទៅឲ្យនឹងធ្វើទៅខាតថាវិការនាំມັນឲ្យរិះចម្រើននឹងតាមក៉ិបការសាងសិគ្ដីល្អគឺមាននៅក្នុងចិត្តផងពុតបរិស័ទជើងដែលសបាយរីករាយក្នុងការធ្វើទានក្នុងការអតឹស នឹងដល់ពុបបការីជននិករិលកនឹងហ្នឹងគឺថាដល់លោកអ្នកដ៏មានគុណឬក៏ពុបបការីដែលបានធ្លាប់ធ្វើសេចក្តីល្អមកពីមុនមកហ្នឹងគឺថានិករិលកអំពីគុណនឹងឯងទៅធ្វើតើបាទឃើញទេអានេះគឺជាការល្អជាការប្រព្រឹត្តទៅដើម្បីប្រយោជន៍នឹងដល់ខ្លួនឯងនឹងមានការ អើបើប្រយោជន៍ដែលខ្លួនឯងបានតែសេចក្តីសុខហើយគឺថាມັນចោលចំពោះលោកអ្នកដែលមានគុណនោះទេហ្នឹងគឺមានភាពកតញ្ញូអញ្ចឹងហ្នឹងគេហៅថាពុទ្ធបរិស័ទយើងដែលជាអ្នកកាន់ពុទ្ធសាសនាហ្នឹងគឺយល់ដឹងអំពីគុណនឹងច្បាស់លាស់ប៉ុហ្នឹងឯងមិនមែនយើងគ្រាន់តែមកវត្តអារាមហ្នឹងកាន់ត្វ្រាក់ហ្នឹងមិនយល់ទេគឺថានឹកឃើញគុណប៉ុ អង្គុនគឺសេចក្តីល្អហ្នឹងដែលឆ្លោកធ្វើជាមួយលោកពងម្ដាយនៅរស់ហើយគឺថាมันត្រឹមតែប៉ុណ្្នឹងបើទោះបីជាក៏ស្លាប់ទៅក៏នៅទៅនឹកឃើញដែរអញ្ចឹងគឺមាននារីត្រូវថ្វាយទៀនត្រូវធ្វើឧទ្ទិសទៅគឺពុតមកសត្វយើងនឹងឯងនឹងមានការកាន់បិណ្ឌឬក៏ភ្ជុំបិណ្ឌអីហ្នឹងហ្នឹងឬក៏ធ្វើវេនប្រចាំខែប្រចាំឆ្នាំប្រកេនចង្ហានលោកហ្នឹងគឺនៅតែនឹករលឹក អតិិជ្ជាពុះលោកអ្នកណាមៀនគុនហ្នឹងឯងឃើញទេអញ្ចឹងបកគលដែលជាសពបរោះហ្នឹងគឺរសារកន្លងគឺរសារនៅសក្តិល្អហ្នឹងគឺតែជាប់ខ្លួនតែម្ដងហ្នឹងប៉ុន្តែចំពោះបកគលដែលມັນសុបាយចិត្តចំពោះសក្តិល្អມັນសុបាយទេញាតិយំហ្នឹងឯងដូចបានលើកមកឲ្យហ្នឹងទោះបីជាអ្នកតន្ត្រីបវលមកយ៉ាងណាក៏ມັນពេញចិត្តដែរ នឹងថែមទាំងមានពាកមិនល្អទៅទៀតនឹងថាទៅប៉ុននឹងបានប្រយោជន៍អីហើយជូនប៉ុននឹងអឺបានអីនឹងយកទៅខ្លួនឯងទៅហ្នឹងឯងរឿងហ្នឹងគឺมันសុខចិត្តមិនត្រឹមទៅសម័យកាលនេះទេណាបងហ្នឹងឯងសម័យកាលមុនមុនក៏មានអញ្ចឹងមានអ្នកខ្លះអញ្ចឹងដែរហ្នឹងហើយមានទេវតាខ្លះក៏ពេញចិត្តនៅក្នុងការដែល គេថ្វាយទៀនទៅហើយទេវតាឆ្លោះទៀនມັນពេញចិត្តដែរបងហ្នឹងឲ្យមានអញ្ចឹងអានៅរឿងដែលມັນពេញចិត្តហ្នឹងក៏ប៉ុន្តែអ្វីដែលយើងគិតថាជាប្រយោជន៍គិតថាធ្វើទៅនាំមកនៅសក្តិសិទ្ធសក្តិសិទ្ធចម្រើនហើយធ្វើទៅគឺថាវាមិនខាតបង់អីទេគឺយើងធ្វើទៅបងនឹងបានជាការចម្រើនទៅដោយសក្តិសិទ្ធល្អប្រចាំចិត្តនឹង គឺថាជាការសបាយចិត្តបើតិចក្ដីច្រើនក្ដីឬក៏មសយបែណាដែលយើងអាចធ្វើបានឲ្យតែជាសេចក្ដីល្អគឺមិនបោះបង់អានឹងគឺថាជាការល្អសម្រាប់យើងហ្នឹងបើអញ្ចឹងយើងត្រូវសាងនៅប្រយោជន៍សាងនៅសេចក្ដីល្អហ្នឹងសម្រាប់ខ្លួនយើង នឹងចេះវាងការដែលយើងខ្លាយទៅជាបុគ្គលដែលប្រព្រឹត្តមិនល្អផងនឹងជាបុគ្គលអសបារោះហ្នឹងយើងសែបគប់យើងធ្វើមិនល្អអាហ្នឹងវាទៅតាមនឹងផងហើយសេចក្តីល្អហ្នឹងអត់ចម្រើនទេហ្នឹងហើយចម្រើនតែរឿងអាក្រក់នៅក្នុងជីវិតហ្នឹងអញ្ចឹងញាតិញោមពុទ្ធបរិស័ទខ្លះគិតថាខ្ញុំហេតុអីបានជារងទុក្ខលំបាកវេទនាมันបានសក់ ឯណេះមានតែរឿងនេះរឿងនោះក្នុងជីវិតប្រចាំថ្ងៃហ្នឹងនឹងរឿងដែលយើងសាងជួនកាលប៉ុណ្ណាហ្នឹងយើងអត់ចិត្តសុពលមិចបើយើងមិនបានសាងសេចក្តីល្អអញ្ចឹងសេចក្តីអាក្រក់នឹងឯងវាមកលុយលុកធ្វើឲ្យយើងហ្នឹងមិនបានសុខទេ ແລະអញ្ចឹងយើងត្រូវសាងសេចក្តីល្អទៅនឹងមានអឺទៀនក៏ធ្វើទៅហើយចង់រក្សាសើក៏រក្សាទៅសាងសេចក្តីល្អទៅនៅក្នុងជីវិតនឹងដើម្បីបានជាគុណតម្លៃសម្រាប់ជីវិតដែលយើងរស់នៅហ្នឹងហើយបើយើងរស់នៅហើយយើងខ្ជះខ្ជាយយើងមិនបានសាងសេចក្តីល្អនឹងគឺប្រព្រឹត្តទៅនាំឲ្យយើងនឹងមានសភាពដែលគួរឲ្យស្ដាយបងស្ដាយ នឹងឲ្យញាតិញោមខ្លះទៅគាត់ប្រឹងប្រែងធ្វើកិច្ចការងារជាច្រើនកាងារនោះឯងគឺការចិញ្ចឹមជីវិតមានកូនមានប្តីមានប្រពន្ធនឹងចិញ្ចឹមម្ដាយពុករហូតដល់ប្រឹងប្រែងធ្វើកាងារជាច្រើនដើម្បីសន្សំប្រាក់នឹងធ្វើទៅគឺថាដើម្បីបានជាអ្នកមានចឹងទៅសบายចិត្ត នឹងហ្នឹងហើយប៉ុន្តែมันបានសាងសិគរិល្អខ្លះនោះទេនឹងប្រឹងប្រែងអឺតែចិញ្ចឹមគេឬក៏ប្រឹងប្រែងឲ្យមានទ្រព្យសម្បត្តិហូហីចឹងទៅប៉ុន្តែសិគរិល្អអត់មានហ្នឹងហើយរឿងគេប្រវល់មកវត្តរឿងគេចង់អឺប្រវល់ទៅចែកទៀនដល់អ្នកកំសត់អត់ឃ្លានឬក៏អីផ្សេងផ្សេងគឺថាมันសบายចិត្តมันពេញចិត្តនៅក្នុងការធ្វើសិគរិល្អទេ នឹងឯងដល់តើហួងហែងដល់តើមានច្រើនទៅនឹងថ្ងៃមួយក៏តែត្រូវពេលវេលាដែលយើងដឹងហើយបើមនុស្សយើងកើតចាស់ឈឺស្លាប់អត់មានកិច្ចរួយទេនឹងឯងគ្មានបុគ្គលណាមួយអាចកិច្ចផុតទេនឹងឯងតើកើតហើយចាស់នឹងឯងយើងប្រឹងប្រែងតាំងពីក្មេងនឹងមានកូនមានទ្រព្យសម្បត្តិហើយ នឹងប្រឹងប្រែងរហូតដល់មានទ្រពសម្បត្តិហើយយើងដល់ចាស់ហើយហ្នឹងគឺតែអត់បានដឹងថាខ្លួនឯងហ្នឹងគឺនឹងកើតចាស់ឈឺទេដបងណានឹងដល់ពេលសវង្គនឹងនឹងមានបានមានទ្រពសម្បត្តិច្រើនចឹងទៅហ្នឹងហើយអត់ដឹងថាខ្លួនឯងហ្នឹងកំពុងតែឋិតនៅក្នុងកើតចាស់ឈឺស្លាប់ហ្នឹងតែហ្នឹងហើយ ដោបពេលប្រឹងយូរយូរទៅដោបពេលចាស់ទៅវាចាប់បានឈឺហ្នឹងហើយឈឺហ្នឹងយើងដឹងស្រាប់ហើយបាទហ្នឹងហើយត្រូវគេអូសរទៅឬក៏អីចឹងទៅអ្នកខ្លះទៅក៏ដេកដួលនៅលើកเตียงអ្នកខ្លះទៅក៏រហូតដល់អ៊ំវិញព័ន្ធបាទរកខរកអมันឃើញទេហ្នឹងហើយជីវិតចុងក្រោយជួនកាលនឹងរត់ ពោអត់ឃើញហើយសាងតែអំពើបាបពដូចជាត្រូវកាប់សម្លាប់សัตว์អីចឹងទៅនឹងអាចារ្យនឹងទៅឲ្យធោពុតធោវាមិនទៅជាពុតធោទៅជាមួយកឡោបួនខំអីចឹងទៅនឹងឯងពុតធោដឹកដេញចាប់ស្អានេះសัตว์នោះនឹងអានឹងដឹកឃើញចឹងណាហ្នឹងឯងទៅហ្វ្រេកចឹងទៅມັນបានទៅរោពុតធោឯណាឃើញទេនឹងដោយសារតែ យើងសាងនៅរឿងមិនល្អជាច្រើនកម្មនឹងវានិមិត្តហើយយើងឃើញបងនឹងសភាពបែបមិនល្អនោះឯងកដៅកាហាយមោម៉ៅនិងស្រែករួដោយជាគោដោយជាជ្រូកអីចឹងទៅត្រូវកັບសម្លាប់នឹងមួយជីវិតនឹងមិនបានសាងសេចក្តីល្អអញ្ចឹងក៏មានសភាពមិនសុខមិនស្រួលទេបងនឹងដោយសារការសាងនៅរឿងមិនល្អនេះឯង យ៉ាងរស់រេចរល្អມັນឃើញណាអាចារឲ្យពូយ៉ាងណាក៏ដឹកឃើញដែរនឹងឯប្រាប់ឲ្យនិករលឹកអំពីប្រពុតគុណប្រធមគុណសង្គគុណអីក៏រមឃើញផងប៉នឹងពងវិញពងវាន់ទៅណាអានឹងដល់ការសាងរឿងមិនល្អប្រចាំជីវិតនឹងអារឿងនឹងមិនបំភ័យញាតិញោមទេតែវាមានច្រើនណាស់ដែរឲ្យប៉ដែរជួបនឹងអ្នកដែលពងវិញពងវាន់ហ្នឹង និងគឺក្តីតាការប្រឹងប្រែងទៅพลิกខ្លួនបងพลิกខ្លួនพลิกสร้างសក្តិដ៏ល្អដល់ចឹងទៅជីវិតចុងក្រោយនេះនឹងមានទ្រពសម្បត្តិប៉ុណ្ណាក៏ដោយប៉ុន្តែដេកដួលនៅកណ្ដឹងកន្ទဲហើយមានអីនឹងត្រូវទៅสร้างសក្តិដ៏ល្អយ៉ាងម៉េចអត់ទេបងនឹងឯលើជាអ្នកខ្លះត្រូវគេអូស នឹងតរទេអស់ទៅចង់មកវត្តក៏មិនបាននៅកង្វល់កង្វល់នៅក្នុងផ្ទះហ្នឹងក៏អញ្ចឹងទៅនឹងវិញវាន់តែឯងហ្នឹងក៏មានហ្នឹងហើយហើយត្រូវទៅធ្វើសឹកឫល្អឯណាបានឃើញទេហ្នឹងដល់តែមានតបសម្បត្តិទៅនឹងចង់ក្រោយទៅចិញ្ចឹមគេរៀបចំឲ្យគេមានគេបានគេសុខស្គ្រត់អស់តែខ្លួនឯងនឹងដល់ ឈ <pyatled> <sy eineriffs> ្ម <nostalgia> ោ Mechan... ះបើចាស់ហើយឈ្មោះបើចរាមកដល់នឹងចាប់តាមបើត្រេតត្រូនទៅមិនដឹងជាត្រូវទៅណាហើយចောင်းសាងសក្តីល្អជាងការទ្របសម្បត្តិមានតែមិនដឹងទៅធ្វើយ៉ាងម៉េចបើឃើញទេនឹងវាអត់មានពេលវេលាអញ្ចឹងយើងត្រូវដឹងថាក្នុងដំណើរជីវិតរបស់យើងនឹងប្រឹងប្រែងរកធ្វើអីវាជារឿងរបស់យើង នឹងលើត្រូវធ្វើណាបងនឹងមានទ្រពមានសម្បត្តិអីក៏ប្រឹងទៅប៉ុន្តែត្រូវប្រឹងសាងនៅសេចក្តីល្អផងពីព្រោះដំណើរជីវិតរបស់យើងនឹងគឺមានកើតហើយចាស់ឈឺវាស្លាប់ចុងក្រោយអត់មានបុគ្គលណាមួយ கெ ိတ်ផុតទេហ្នឹងហើយអញ្ចឹងបើយើងគិតតែសាងរឿងមិនល្អនឹងយើងអត់មានអអ្វីជាទីប្រឹងទេបង អានដល់យើងសាងរឿងរឿងមិនល្អយើងអត់មានអ្វីជាទីពឹងទេជាក់ន្យុំណានឹងឯទីផុតទៅយើងនឹងដល់នៅសេចក្តីទុក្ខលំបាកនឹងមានការកើតទុក្ខមិនសុខចិត្តអ្នកឃើញដល់ពីមុនមានកម្លាំងប៉លាំងមានប្រាជ្ញាមានស្មាតណីគ្រប់គ្រាន់នឹងអាចធ្វើបොន់អាចធ្វើអីបានឬក៏ធ្វើសេចក្តីល្អជាមួយអ្នកដតីផ្សេងផ្សេងបានតែខ្លួនមិនបានសាងទេ នឹងដល់ពេលខ្លួននឹងឈឺទៅអ្នកឃើញស្តាយក្រោយបងទៅណាក៏មិនរួចអាហ្នឹងគឺជារឿងដែលយើងខកចិត្តខកអំណងចឹងណាណាបងចឹងបានយើងត្រូវស្វែងនៅសេចក្តីល្អឲ្យឲ្យតរនៃជីវិតនឹងរស់នៅមិនត្រូវដើរទៅតាមផ្លូវអសបអរោះនោះទេនឹងត្រូវសកាន់ទៅតាមផ្លូវនឹងដើរទៅតាមផ្លូវសុបអរោះនឹងដែល លោកសពអរុញហ្នឹងມັນបោះបងនៅសក្តិល្អទេតែតែសាងនៅសក្តិល្អនឹងឲ្យសាងជាប្រយោជន៍ជាច្រើនបងនឹងដែលយើងទាំងអស់គ្នាក៏បានដឹងហើយបងហ្នឹងມັນបោះបងចោលនៅសក្តិល្អទេចំពោះបុគ្គលសពអរុញឲ្យធ្វើសក្តិល្អហ្នឹងបានដល់ងាយបងនឹងរីឯសពអរុញມັນងាយទេណាបងនឹងឲ្យមកស្ដាប់ធម៌មកធ្វើសក្តិល្អហ្នឹងมันបានទេ នឹងមិនងាយទេតែចម្ពោះសັບអរះនឹងគឺធ្វើសេចក្តីល្អឲ្យនឹងទោះបីជាត្រូវមានអ្វីដែលត្រូវខៀវខៀងរីយ៉ាងយ៉ាងតាតែនៅតែសាងនូវសេចក្តីល្អបានបាទឃើញទេនឹងដែលចម្ពោះមគលសັບអរះផងហ្នឹងហើយมันបោះបងសិលมันបោះបងសេចក្តីល្អប្រចាំជីវិតនោះទេហ្នឹងហើយគឺថាប្រើតេសាងនូវសេចក្តីល្អ ព្រោះអ្នកឃើញថា secret ល្អនេះឯងគឺជាប្រយោជន៍សម្រាប់ខ្លួនគាត់គ្រប់គ្នាហ្នឹងនឹងតែត្រូវសាងឃើញទេហ្នឹងហើយអញ្ចឹងគឺត្រូវសាងនៅប្រយោជន៍នឹងដូចអនុញ្ញាតពុតមរិទ្ធស័ក្តិទាំងអស់គ្នាហ្នឹងអ្នកណាក៏ចង់បានប្រយោជន៍គឺចង់បាននៅ secret សុខ secret ចម្រើនគ្រប់តែគ្នាហ្នឹងគ្មានបុគ្គលណាមួយចង់បាននៅ secret ទុកទេ អ <cin> ញ <and true> ្ចឹងដើម្បីចង់បាននៅសក្តិសិទ្ធិសក់ហ្នឹងតតតែយើងសាងគ្រប់គ្នានឹងដោយខ្លួនឯងបាទនឹងយើងមិនបោះបង់ចោលនឹងឲ្យនៅក្នុងវេលារិទ្ធិការនេះខ្ញុំកណ្ឋាអាត្មាភិបអញ្ចឹងលើកយកអំពីទវានៃប្រយោជន៍នឹងដែលពុទ្ធបរិស័ទយើងបានសិក្សាទាំងអស់គ្នាទៅនឹងឯបត្រៃបិដកលេខនឹង48តម្ពូ37ហ្នឹង កិលលោសំដែងនៅក្នុងចិត្តតើតាអាភិមិនបានលើកយកមករឿងអីវែងឆ្ងាយទេតែចង់លើកយកអំពីទវានៃប្រចាយហ្នឹងបងដែលលោកលើកមកគឺថាមានរហូតដល់6បងនឹងដែលយើងទាំងអស់គ្នាសិក្សាទៅញាតិញោមពុទ្ធបរិស័ទ និងមានឱកាសមានពេលវេលាក៏មាននៅក្នុងប្រជាដកនៅក្នុងគោលធម៌សិក្សានានាឲ្យផ្សេងផ្សេងដែលដកយកមកអំពីប្រត្រៃបដតដែលជាពុទ្ធវចនារបស់ព្រះនិមិត្តពភាកហ្នឹងយើងរៀនតើសិក្សាទាំងអស់គ្នាដើម្បីស្វែងយល់អំពីប្រយោជន៍នឹងពីព្រោះក្នុងដំណើរជីវិតរបស់យើងហ្នឹងសិតតែជាអ្នកចងបាននៅប្រយោជន៍ ក៏ប៉ុន្តែមិននឹងថាប្រយោជន៍អ្វីដែលនាំមកយើងបានប្រព្រឹត្តទៅនាំបានប្រយោជន៍ព្រឹកប្រកបណោះបងហ្នឹងហើយអញ្ចឹងគឺនៅក្នុងសេចក្តីហ្នឹងគឺថាធម្មភិបនឹងលើកយកមកម្ដងមួយម្ដងមួយនឹងសម្រាប់ញាតិញោមពុទ្ធបរិស័ទនឹងគឺថាបានស្ដាប់ទាំងអស់គ្នាបងហ្នឹងគឺនិយាយអំពីប្រយោជន៍ហ្នឹងនឹងទី1គឺថាបុគ្គល ប្រាថ្នាលៀបដល់อาดัมគឺការមិនមានរោគនេះហ្នឹងគឺទី1ណាជានេះហើយទី2សិលណាហើយទី3គឺការយល់ឃើញតាមបណ្ឌិតអ្នកអ្នកចេះដឹងហ្នឹងហើយហើយនឹងទី4ឧស្សាហ៍ស្ដាប់ទី5អនុវត្តនៅសេចកិរិតធម៌ហ្នឹង ដល់ទីណែទី5នៃការមិនរញរៀងិច្ចហ្នឹងឯងទី1គឺអ្នកប្រាថ្នានៅការដែលมันមានរូបនឹងហ្នឹងគឺទី1នេះខ្ញុំណាហើយទី2គឺមានសិលទី3គឺយល់ឃើញតាមអឌិតអ្នកចេះដឹងទី4ឧស្សាហ៍ស្ដាប់ដល់ទី5អនុវត្តប នៅសច្ចរតធោហ្នឹងហើយហ្នឹងហើយទី6គឺថាมันរុញរៀននៃចិត្តមានមាន6នៃឯងបើដែលយើងសិក្សានិងស្ដាប់ទាំងអស់គ្នាទៅបើហ្នឹងគឺតេតតអំពីសិក្ដីហ្នឹងបើដែលយើងទាំងអស់គ្នាក៏តែតែដឹងហើយថាក៏បីធ្វើប្រយោជន៍យ៉ាងណាហើយប្រយោជន៍ដែលត្រូវធ្វើនោះគឺយ៉ាងណា នោះគឺទី1គឺថាបុគ្គលក៏ចេញប្រាថ្នាប្រាថ្នានៅលៀបដល់ដំគឺការមិនមានរោគយ៉ាងម៉េចបងគឺយើងទាំងអស់គ្នាតែងតែដឹងហើយញាតិមមពុតបតសាសម័យកាលនេះយើងគ្មានណានាមួយប្រាថ្នាឲ្យមានរោគនោះទេគឺគឺសម័យកូវីដនេះនឹងអ្នកណាក៏ចង់ជិះដែរក៏ប៉ុន្តែ អឺវាស្រ័យទៅលើការដែលយើងមានអនាម័យផងដែរដូចពុទ្ធប្រពុតប្រងសំថៃនៅក្នុងអានេះក្នុងការធ្វើទានហ្នឹងគឺថាទីមួយអនាម័យយ៉ាងហ្នឹងគឺថាតកតទៅនៅក្នុងអនាម័យដែរបងហ្នឹងហើយបើយើងអត់មានអនាម័យឲ្យគ្រប់គ្រាន់នឹងអត់មានការប្រុងប្រយ័ត្នទេអាហ្នឹងក៏មានរោគដែរឃើញទេបងហ្នឹងហើយហើយយើងទាំងអស់គ្នាគឺថាប្រាថ្នាណាបង មកកលនឹងគឺថាប្រាថ្នានៅភាពជាអ្នកដែលมันមាននឹងมันមានរោគនឹងគឺថាបានលៀបហែបើអឺយើងទាំងអស់គ្នាមានរោគគឺថាมันសុខสบายចិត្តទេអញ្ចឹងគឺថាអឺធ្វើយ៉ាងម៉េចដែលมันកបបីឲ្យមានរោគនោះគឺថាយើងត្រូវមានអនាម័យដែរហ្នឹងហើយលើយត្តញោមពុតបរិស័ទនឹងទៅកាន់ទីប្រជុំ ឯកន្លែងវត្តរ៉ាំឯផ្សេងផ្សេងយើងត្រូវនឹងថាកន្លែងណាដែលគួរទៅអង្គុយចិត្តឬកន្លែងណាដែលយើងគួរវៀងនឹងឬកន្លែងណាដែលយើងត្រូវចូលឲ្យដៃនឹងត្រូវលៀងយ៉ាងម៉េចនឹងគឺសម្អាតយ៉ាងណាគឺជិះវៀងកុំឲ្យមានមេរោគនឹងចូលមកមានបៀននឹងគឺយើងត្រូវស្អាតចេញហ្នឹងឯងមានកកមានអីចឹងទៅ អឺឬក៏ពាក់ម៉ាស់នឹងសម្រាប់អាយើងនៅ room ជាមួយកូនជាមួយប្តីជាមួយប្រពន្ធឬក៏អីហ្នឹងយើងត្រូវប្រុងប្រយ័ត្នទាំងអស់គ្នាអញ្ចឹងទៅហ្នឹងហើយការនិយាយចោលចានឹងអនាម័យសុខភាពតខ្លួនឯងហ្នឹងគឺយើងមានការប្រុងប្រយ័ត្នអញ្ចឹងទៅណាបងហ្នឹងហើយហើយមួយទៀតតកតងរឿងការទទួលទានអាហារហូបចុកអីហ្នឹងក៏វាជាការចាំបាច់ដែរបងហ្នឹងហើយអញ្ចឹងបាននិយមពុតបរិស័ទ រៀបចង្ហាន់លោកឯនឹងគាត់ប្រិតប្រៀងនឹងឯគួរអាហារណាដែលយើងត្រូវប្រគិនលោកហ្នឹងឯមានជាតិគីមីឬក៏គិតมันមានគីមីឬក៏យើងមានការប្រុងប្រយ័តផ្សេងផ្សេងណាខ្ញុំពត់បោះសាក់ឡាគាត់មានអនាម័យហ្នឹងឯនឹកឃើញទាំងមហូបអាហារទាំងធ្វើឲ្យផ្សេងផ្សេងហ្នឹងគឺប្រុងប្រយ័តហ្នឹងឯង អានឹងគឺគាត់នៅឃើញថាបើផ្សំឆាន់ទៅឬតែមានជាតិពុលមេតអេតទៅមានសុខភាពមិនល្អទេសម្បិតតែខ្លួនគាត់អ្នកទទួលទានអាហារហ្នឹងក៏មិនល្អដែរឃើញទេអញ្ចឹងគឺការប្រុងប្រយ័ត្នទាំងអគ្នាទៅគឺថានាំឲ្យកិច្ចផុតចាកអំពីរោគໂດຍបេជារោគនោះมันមកបៀតเบียนតែរោគផ្សេងៗវាអាចបៀតเบียนដែរ ចឹងណាប៉ហ្នឹងគឺជីវិតរស់នៅប្រចាំថ្ងៃហ្នឹងមានអនាម័យកឹតដល់សុខភាពនឹងការទទួលទានអាហារអីផ្សេងផ្សេងហ្នឹងក៏មានការប្រុងប្រយ័ត្នឃើញទេប៉ហើយតេតតនៅក្នុងហ្នឹងទៅថានាំឲ្យអាយុវែងហ្នឹងដូចប្រពុតប្រអងសម្ដែងទី1ទីគឺតេតតនឹងអាហារដែរនឹងអាហារណាដែលរលួយរលួយអាហារណាដែលនាំឲ្យមាននៅសុខភាពល្អហ្នឹងយើងទទួលទានទៅនឹងប្រព្រឹត្តទៅនាំឲ្យយើងហ្នឹងបានផុតចាស់អំពីរោគនឹងដែរ នឹងឯងហើយរឿងជីវិតប្រចាំថ្ងៃហ្នឹងដូចជាយើងដឹងទៅសឹក32กระทรวงសុខាភិបាលតែគេប្រកាសទៅនឹងត្រូវធ្វើយ៉ាងណានឹងដែលយើងជៀសវាងអំពីផុតអំពីโรកសម័យកាលនេះបើអាហ្នឹងយើងប្រុងប្រយ័ត្នចឹងតែអាហ្នឹងបើហើយមួយទៀតរឿងអ្នកដែលកើតโรកច្រើនអ្នកខ្លះមើលមិនជាក៏ព្រោះតែអាស្រ័យបុគ្គលនឹងសាងកម្មមិនល្អដែរ នឹងដូចពីមុនមកអ្នកខ្លះទៅក៏ធ្លាប់សម្លាប់សត្វធ្លាប់មានបៀតเบียนសត្វហ្នឹងឯងមានបៀតเบียนសត្វព្រះពុទ្ធព្រះអង្គសំដែងពីសភាពនៃមគលដែរមានការបៀតเบียนសត្វហ្នឹងគឺថាកើតក្នុងកំណើតជាតិណានាគឺប្រព្រឹត្តទៅនៅក្នុងភពជាបុគ្គលឈឺច្រាន ន <laughs> <rainforest> ឹងហ like okay. <t Rahmen COVID -19> ្ន <America> <that might emerge> like, <that> ឹងមិនត្រឹមតែឈឺច្រើនប៉ុណ្ណឹងណាធ្លាក់និរុពប្រែអសរកាយមកសល់នៅក្នុងអត្តភិបជាមនុស្សនេះគាត់ថាក្នុងអត្តភិបជាមនុស្សនេះឯងគឺថាមានជំងឺច្រើនហ្នឹងឯងឈឺច្រើនហ្នឹងអាហ្នឹងมันโควิดក្រៃប៉ុន្តែអ្នកខ្លះទៅឈឺនេះឈឺនោះរាប់មិនអស់ឯងតែដោយសារតែសាងកម្មมันល្អហ្នឹងឯងហើយយើងមិនដឹងទេណាអាធម៌ភិបក៏មិនដឹងថាញាតិញោមសាងកម្មអីដែរប៉ុន្តែ យើងជឿច្រើនមើលមិនជាហ្នឹងគឺថាវាអាចប្រព្រឹត្តទៅដោយសារតែយើងសាងរឿងមិនល្អហ្នឹងឯងបោះហ្នឹងឯងអញ្ចឹងយើងធ្វើមួយដើម្បីឲ្យមានសុខភាពល្អមាននៅភាពដែលមិនមានរោគហ្នឹងមិននិយាយពីអានិសងក៏ពុទ្ធប្រព្រះអង្គទ្រង់សំដែងទៅប្រកេន អ uh, ឺន <laughs> uh, ៅហៅថាពេទ្យ <laughs> សិជ្ជៈទៀនឬក៏ធ <laughs> ន <t> ា <laughs> <t> ំប <laughs> <t> ើកិលានពេទ្យសិជ្ជៈបច្ច័យហ្នឹងណាអាហ្នឹងគឺថាដល់អ្នកមានសិលឬក៏លោកអ្នកគោរពប្រតិបត្តិឬក៏ឲ្យអ្នកណាផ្សេងផ្សេងដែលយើងធ្វើទៀនហ្នឹងហៅថាជួយព្យាបាលហ្នឹងដែលមានធនាំព្យាបាលរោគហ្នឹងគឺថាប៉ប្រិតទៅมันមានរោគបើហ្នឹងហ្នឹងគឺមានអានិសងយ៉ាងដែរ ក៏ប៉ុន្តែនៅក្នុងនៃសេចក្តីនេះគឺថាតកតងពីបុគ្គលដែលប្រាថ្នាឬក៏ថាមានលៀបដល់ដំដាសាដែលມັນមានរោគហ្នឹងគឺជាការដែលល្អណាស់ញាតិញោមបព្វតស្ស័តហ្នឹងហើយបុគ្គលដែលមានរោគគឺថាມັນសบายចិត្តទេ នឹងឯងការធ្វើទៀនធ្វើសិក្តិល្អមកវត្តអារាមថ្វាយម្គុំนมัสការបរតនៈត្រៃអីហ្នឹងគឺថាអត់ពេញចិត្តទេណាញាតិញោមព្រោះអីព្រោះឈឺមិនដឹងជានឹកឃើញប្រពុតណាតណែអញ្ចឹងគឺថាវិបាកអាបងវិបាកនៅក្នុងកាយនឹងឯងគួយស្ដាប់ធម៌ក៏វិបាកមិនបានមួយម៉ោងផងក៏ចកដៃចកជើងនឹងឯងឬក៏ថាសវាំងភ្នែក អានឹងដាសារោគនឹងវាបៀតเบียนណាបើហ្នឹងឯងចឹងទៅក៏មិនសុបាយចិត្តហើយចង់ទៅចម្រើននៅសម្មតៈវិបស្សនាអីណានៅក្នុងកល័យស្ងាត់ក្នុងកល័យណាក៏អត់សុបាយចិត្តដែរពីព្រួយពីព្រោះឈឺច្រើហ្នឹងឯងអញ្ចឹងបានព្រពពុទ្ធប្រអងទ្រលើកមកថាបុគ្គលដែលហ្នឹងឯងមិនមានរោគណែឯងគឺជាលៀបណាហ្នឹងឯងអញ្ចឹងយើងទាំងអស់គ្នាកាលណាបើ มันមានរោគគឺថាជាទ្វានៃការញ៉ាំងនៅប្រយោជន៍ដល់ឲ្យបានច្រើនហ្នឹងហើយយើងចង់ធ្វើអីក៏បានដែរហ្នឹងហើយបើធ្វើការងាររាជការឬកាងារអីផ្សេងផ្សេងដែលត្រូវធ្វើដោយកម្លាំងកាយក្តីកម្លាំងបញ្ញាក្តីគឺថាអត់ស្មុកស្មាញទេដោយសារតែมันមានរោគណាបងมันមានរោគនោះវាបៀតเบียนតើកាលណារោគបៀតเบียนហើយនឹងធ្វើអីក៏มัน ສະບາຍດີທ່ານຍາດຍົມອັດອັດອັດពេញຈິດໃນក្នុងການធ្វើនោះទេໄດ້ໃຊ້ឈឺច្រើនណាបងນឹងឯងអញ្ចឹងគឺយើងមានການថែរក្សាສຸຂະພິບឲ្យបានល្អນີ້គឺថាຫນ້ອມຫມົກໃນລຽບညັດຍົມ អ្នកខ្លះមានទ្របសម្បត្តិហូហៀរក៏ដោយប៉ុន្តែបើមានទ្របសម្បត្តិច្រើនប៉ុន្តែบ่ឈឺច្រើនក៏ពិបាកដែរអត់សុខបានចិត្តទេມັນនឹងធ្វើអីបានល្អទេนั่นគឺដោយសារតែមានโรคហ្នឹងវាបំផ្លាញបំផ្លាញនៅការងារបំផ្លាញនៅដែលយើងត្រូវធ្វើបន្តទៅវាអត់ បានពេញលេងនិតញោមនឹងឡើងតែឈើនេះឈើនោះនឹងចង់ទៅស្ដាប់ធម៌ក៏មិនបានចង់ទៅធ្វើទៀនចង់ទៅវត្តនេះវត្តនោះឬក៏ថានៅនឹងផ្ទះហ្នឹងចង់ជួយធ្វើកិច្ចការងារកូនខ្លះក៏មិនបានឬក៏ជួយអ្នកតន្ត្រីក៏មិនកើតដែលសារតែឈឺច្រានហ្នឹងឯងនឹងវាមិនសប្បាយចិត្តណាស់ណាបងហ្នឹងគឺលោកលើកមកនឹងទី1ហ្នឹងគឺថាបុគ្គលគឺប្រាថ្នាលៀបដ៏ដំគឺ ការដែលមិនមានរោគហ្នឹងឯងចឹងបញ្ញត្តិញោមពត់បាល់សាត់ទៅអ្នកខ្លះទៅសុំឲ្យខ្ញុំកណារនឹងមានសុខភាពល្អមានអាយុវែងហ្នឹងសុំចឹងណាប៉ុន្តែបើយើងมันបានសាងសុំក៏มันបានដូចចិត្តដែរណាញាតិញោមហ្នឹងឯងគុំថាយើងมันបានធ្វើណាមិនចង់និយាយថាញាតិញោមដែរมันបានធ្វើសេចក្តីល្អมันបានសាងសេចក្តីល្អ រងហើយយើងទៅសុំដូចមកសុំអត្តមាសុំអីមិនមានអីអត់នេះខ្ញុំនឹងតើយើងសាងសក្តិដ៏ល្អឬក៏ថាយើងប្រុងប្រយ័ត្នដោយមានភៀបប្រុងប្រយ័ត្ននឹងកុំចេះតែមានការប្រព្រឹត្តទៅដោយការធ្វើបរិហេសនឹងគេណែនាំគេប្រាប់ទៅយើងត្រូវតាមការដែលគេប្រាប់ឬក៏ប៉ែតប្រាប់អីចឹងទៅយើងប្រឹងប្រយ័ត្នចឹងទៅអាហ្នឹងក៏កិច្ចផុតអំពីរោគនឹងដែរ ទាំងដែរបងអាហ្នឹងចឹងដែលជាទវានាំមកយើងបានប្រយោជន៍ហ្នឹងឯងសម្រាប់ផ្សាងសេចក្តីល្អឲ្យផ្សេងៗវាងាយស្រួលបងហ្នឹងឯងអាហ្នឹងគឺអឺលោកលើកមកអញ្ចឹងបងអ្នកដែលមានរោគហ្នឹងគឺថាជាលៀបដោដំហ្នឹងឯងហ្នឹងហើយទី2លោកលើកមកថាសលហ្នឹងបងអ្នកដែលមានសលណាណាបងហ្នឹងឯងគឺយើងដឹងហើយបងសលហ្នឹងគឺល្អណាស់ខ្ញុំពុតបរិស័ទ ណងឯសិល5សិល8សិល10ឬក៏ចក្រយាមេរយាតល្អហ្នឹងគឺថាវាប្រព្រឹត្តទៅនៅក្នុងសិលហ្នឹងតែកាលណាពុទ្ធបរិស័ទមានសិលគឺសបាយរីករាយនិងប្រព្រឹត្តទៅគឺថាជាប្រយោជន៍បើជាទឿនដែលនាំមកយើងបានប្រយោជន៍ច្រើនហ្នឹងឯងដូចនិយាយញោមពុទ្ធបរិស័ទចង់ចម្រើនកម្មដ្ឋានចម្រើនអីក៏បើយើងមានសិលมันល្អมันស្ងប់ ចិត្តណាញាតិញោមពុទ្ធបរិស័ទចឹងយើងមានសិលល្អផលរផងមុននឹងចម្រើនកម្មដ្ឋានឬក៏អីផ្សេងញាតិញោមពុទ្ធបរិស័ទនឹងសមាទានសិលទៅគឺថាមានភាពឆ្លាស់ឆ្លอมដល់នឹងដៃហើយយើងមិននឹកឃើញដាច់សកខបတ်អីហ្នឹងគឺថាវាបានប្រយោជន៍ច្រើនដូច្នេះបុគ្គលមានសិលហ្នឹងហើយមានសិលនៃឯងគឺសំខាន់ទៅទៀតមិនត្រឹមតែថាយើងភាពជាអ្នក អើគោរពប្រតិបត្តិនៅក្នុងធរប៉ុណ្ណឹងទេចំពោះបុគ្គលដែលនៅក្នុងក្របខ័ណ្ឌផ្ទះបាទហ្នឹងហើយដូច្នេះទៅធ្វើកិច្ចការងារប្រចាំថ្ងៃអីហ្នឹងបាទសម័យកាលនេះនឹងគេទៅសម្ភារគេសួរអំពីអឺមេរយាតអាការប្រព្រឹត្តរបស់យើងហ្នឹងជាពិសេសការអឺលួចប្លន់អីហ្នឹងយនខ្ញុំតកតងពីហ្នឹងគឺគេ ហើយយើងមានសម្បត្តិបញ្ជាក់ថាយើងនឹងជាបុគ្គលស្អាតស្អំអត់ទេអាហ្នឹងបានគេទទួលធ្វើកិច្ចការងារហ្នឹងតែយើងអត់ដឹងទេអាហ្នឹងជាលក្ខណៈដែលត្រូវរឹះហ្នឹងហ្នឹងរឹះបុគ្គលដែលមានភាពទៀងត្រង់មានប្រកបប្រជាមានសិលហ្នឹងនឹងដែលมันលួចมันប្លន់มันកុហកនឹងគឺថាគេចោលចិត្តនឹងបើយើងអឺมันមានសិលហើយมันពិតมันទៀងត្រង់ហ្នឹង អាកលេខល្អចឹងទៅមេរយាតมันល្អគេផ្ទៀងផ្ទាត់ទៅតាមនឹងហើយយើងធ្លាប់ជាប់ទោះដោយសារលួចដោយសារប្លន់ឬក៏អីហ្នឹងគឺសំឡាប់អីហ្នឹងគឺគេមិនទទួលជាប់ទេហ្នឹងគឺគេរើសរោអញ្ចឹងតែយើងអត់ដឹងថាហ្នឹងគឺរើសចំពោះអ្នកដែលមានមេរយាតមានសល់មានសក្តីល្អហ្នឹងទេអាហ្នឹងគឺថាកាលណាបើបុគ្គលមានសល់មានមេរយាតល្អហ្នឹងប្រព្រឹត្តទៅនៅក្នុងភៀបដែលគេជឿទឹកចិត្ត នឹងគេយកធ្វើជាប្រកសាឬក៏ធ្វើកិច្ចការងារអីផ្សេងផ្សេងហ្នឹងគេគេຕົកចិត្តហើយយើងហ្នឹងជាបកលមានសិលហ្នឹងឯងប្រព្រឹត្តល្អហ្នឹងណាអាហ្នឹងគឺជាប្រយោជន៍ទៅតាមហ្នឹងបងហើយយើងសាងសេចក្តីល្អមានទានមានអីចឹងទៅធ្វើនៅការចម្រើននៅធម៌ផ្សេងផ្សេងទៅក៏មានសិលហ្នឹងឯងទៅទៀតក៏ ក៏ល្អបងប្អូនប្រផង់សម្រាប់យើងនឹងគឺថាអញ្ចឹងនិយមពុតបលសัตว์មានសិលនឹងឯងក៏ល្អហើយបងហ្នឹងគឺថាជាទ្វាជាប្រយោជន៍ឲ្យយើងសាងសក្តិដែលល្អបន្តទៅទៀតបានច្រើនបងហ្នឹងអាហ្នឹងគឺយើងមានសិលបងហើយធ្វើសក្តិដែលល្អផ្សេងផ្សេងហ្នឹងក៏គេជឿគេទុកចិត្ត ត្រង់ដែលយើងជាមនុស្សដែលมันพูดភាมันកើកហ្នឹងឯងมันមានការប្រព្រឹត្តទៅផឹកនៅសារាក្នុងវិញក្នុងវាន់អីចឹងណាបើអ្នងគឺគេជាទឹកចិត្តហ្នឹងត្រង់ដែលយើងជាបកលប្រព្រឹត្តល្អហ្នឹងឯងតែមនុស្សយើងភ័យច្រើនណាបំនឹងឃើញគេมันតើតួទានគ្រឿងសង្វឹងឃើញគេมันកើកឃើញគេมันพูดភាតែគេมันសบายចិត្តទេហ្នឹងក៏មានចឹងដែរណាបើចូលចិត្ត ខាងរឿងមិនល្អហ្នឹងក៏មានដែរប៉ុន្តែចំពោះបុគ្គលដែលមានសិលដែរដែលយើងជ្រើសរើសថាបុគ្គលដែលស្មោះត្រង់បុគ្គលដែលប្រព្រឹត្តទៅយ៉ាងល្អដូចនេះគឺតាមជាអ្នកមានសិលហ្នឹងគឺល្អហ្នឹងហើយសាងនៅប្រយោជន៍ឬក៏សាងនៅទីកន្លែងហ្នឹងល្អទៅហ្នឹងអាហ្នឹងគឺសម្បូរតដល់អ្នកដែលមានសិលហ្នឹងគឺសាងនៅសក្តិល្អនឹងច្រើនបើ ហ្នឹងហើយដែលក្នុងវត្តក្នុងអារាមក្នុងទីកន្លែងផ្សេងផ្សេងដែលមានដូនជីប្រព្រឹត្តល្អពុករលចាស់នឹងមានការសិក្សាគ្រប់ប្រតិបត្តិទៅតាមធោអាសខាវិន័យចឹងទៅអាហ្នឹងក៏ប្រព្រឹត្តទៅដោយរុងរឿងចម្រើននៅក្នុងភៀបនៃបុគ្គលដែលសាងនូវសេចក្តីល្អដែលមានសលហ្នឹងបាទ អានឹងគឺវាមានប្រយោជន៍ប្រព្រឹត្តទៅហើយប្រយោជន៍ហ្នឹងមិនមែនត្រឹមតែបច្ចុប្បន្នថាគេសរសើគេសាងទៅល្អប៉ុណ្ណឹងទេតែប្រយោជន៍សម្រាប់ញាតិញោមពុទ្ធបរិស័ទទៅកាន់ប្រលោកហ្នឹងក៏មានសភាពសុខស្រួលនៅក្នុងភពដែលបកលមានសលហ្នឹង គឺថាទាបក្នុងស្លាប់នឹងមិនពងវិញម្វាន់ណានេះនាមហៃទៅកាន់ទេវលោកដែលសារតែយើងបានសមាទានសិលប្រព្រឹត្តទៅល្អខ្ជាប់ខ្ជួនហ្នឹងឯងហ្នឹងគឺជាវិញ្ញោចសម្រាប់ពុត bmod សត្វយើងនឹងដែរសាងនៅប្រយោជន៍ណាបងហ្នឹងគឺថាជាទ្វានាំទៅឲ្យយើងបានប្រយោជន៍ហ្នឹងគឺថាមានសិលបងមានសិលបងហ្នឹងគឺទី2ហ្នឹងហើយដល់ពេលទី3គឺការយល់ឃើញហ្នឹងហើយតាម បណ្ឌិតអ្នកចេះដឹងណាយល់ឃើញយល់ឃើញតាមអតីតនឹងគេថាយើងមិនមែនចាំតែសំដៅទៅដល់អ្នកណាផ្សេងទេឲ្យតែគេណែនាំលោកអ្នកណែនាំទៅជាប្រយោជន៍ហ្នឹងគឺថាយើងមានការយល់ឃើញទៅតាមបណ្ឌិតទៅតាមការពន្យល់រៀបរាប់ទៅគឺថាបាននៅប្រយោជន៍ច្រើនហ្នឹងហើយដូចជាបរិយោជន៍ម្នាក់ហ្នឹងដែរ រខសតទេມັນមានទ្របសម្បត្តិអីទេបងហ្នឹងឯងដល់ដាល់ទៅចំលោកសិទ្ធិម្នាក់ហ្នឹងគឺដាល់ដាល់នៅខាងមុខហ្នឹងឲ្យឃើញកណ្ដុលស្លាប់ឃើញកណ្ដុលហ្នឹងវាស្លាប់ដល់ឃើញកណ្ដុលស្លាប់ហ្នឹងឯងសិទ្ធិហ្នឹងនិយាយផ្្លោយទៅថាបើនារណាគេរើសនៅកណ្ដុលស្លាប់នេះនឹងនឹងបានប្រយោជន៍អីចឹងទៅគាត់និយាយទៅបងដល់ពេលចឹងទៅណែបរោះ កំសត់ហ្នឹងឃើញឃើញកណ្ដុលហ្នឹងក៏នឹកឃើញឯងលោកសេដ្ឋីនិយាយប៉ុណ្ណឹងគឺថាมันមិនមែនឥតប្រយោជន៍ទេអញ្ចឹងក៏រើសកណ្ដុលហ្នឹងតែបើឲ្យរើសកណ្ដុលស្លាប់ហ្នឹងទៅផ្សារទៅផ្សារគេរកទិញចំណៃសัตว์ស្លាប់ឯងហ្នឹងឲ្យឆ្មាស៊ីនោះហ្នឹងហើយបរ័ណ្ណហ្នឹងក៏យកនឹងយកកណ្ដុលហ្នឹងទៅលក់ឲ្យគេតើបាទឲ្យគេអ្នកយកឲ្យចំណៃឆ្មានោះហ្នឹងគឺ បានលុយមកក៏ទិញជាទឹកបើនឹងទឹកបើហើយក៏ទិញទៅជាស្មៅទិញទៅជាឈើអីចឹងទៅហៃរហូតដល់តំណាក់តំណងបានលុយច្រើនហ្នឹងមានទ្រព្យសម្បត្តិមានកហាបណៈបានច្រើនណឹកឃើញគុណសេដ្ឋីបងអាចារ្យណាបើគំបានសេដ្ឋីនឹងនិយាយគឺថាខ្លួននឹងមិនបាន មានកាហបណៈមានទ្រពសម្បត្តិច្រើនយ៉ាងទេណាពអាមុនចេញពីកណ្ដលណាកណ្ដលតែស្លាប់ទេតែលក់ទៅលក់ទៅដោះដោទៅបានទ្រពសម្បត្តិកាហបណៈច្រើនពហ្នឹងហើយអញ្ចឹងក៏នឹងយកទ្រពកាដែលខ្លួនឯងបានហ្នឹងទៅទៅជួនលុកសិទ្ធិពកណ្ដាលហ្នឹងហ៎ហ្នឹងសិទ្ធិហ្នឹងក៏ភ្ញាក់ផ្អើលតែម៉េចបានយកកាហបណៈមកយើង អត់ទេខ្ញុំដឹងគុណកុំបានពាក្យលោកសិទ្ធីកុំអីខ្ញុំអត់មានទ្រព្យសម្បត្តិទេអញ្ចឹងខ្ញុំសូមជូនទ្រព្យសម្បត្តិដល់ខ្ញុំបានដល់សារដល់លោកសិទ្ធីបាននិយាយអំពីរឿងកណ្ដុលហ្នឹងណាបើរើសទៅបានប្រជោចណាបងនឹងដល់សារបានតបសម្បត្តិដល់សារកណ្ដុលហ្នឹងអញ្ចឹងក៏នឹងយកតបសម្បត្តិហ្នឹងទៅជូនលោកសិទ្ធីតែលោកសិទ្ធីហ្នឹងគឺមិនយកតបសម្បត្តិហ្នឹងទេនឹកឃើញដល់អីបងរស់អស់ចាណា នឹងក្រាន់តែយើងពោពាកប៉ុណ្្នឹងហើយរើសកណ្ដោស្លាប់នឹងយកទៅលក់បានជាទ្របសម្បត្តិកហបៈប៉ុណ្ណេះມັນធម្មតាទេអញ្ចឹងគឺថាសិទ្ធិទាំងលើកកូនស្រីឲ្យតែម្ដងបងហ្នឹងហើយលើកកូនស្រីឲ្យតែម្ដងហ្នឹងហើយកូនស្រីនឹងអញ្ចឹងបរោះនឹងក៏បានធ្វើជាគុណប្រសាលោកសិទ្ធិហ្នឹងទៅគ្រប់ក្រងទ្របសម្បត្តិតែឃើញទេបងអាហ្នឹងគឺធ្វើទៅតាមលោកអ្នកប្រាជ្ញលោក អ្នកចេះដឹងណាណាបងគឺការណែនាំ นั่นគឺជាទ្វានិប្រយោគឯមួយទៀតมันមិនមែនត្រឹមតែប៉ុណ្្នឹងទេតទៅងពីអ្នកសិក្សាបធូរប្រតិបត្តិបធូរនេះដែលញាតិញោមពុទ្ធបរិស័ទមករៀនមកស្ដាប់និងយល់ដឹងទៅតាមអ្នកប្រាជ្ញហ្នឹងគឺថាប្រព្រឹត្តទៅតាមផ្លូវដែលមាននៅសមត្ថធិកាយយល់ត្រូវហ្នឹងគឺថានឹងទៅតាមលោកអ្នកប្រាជ្ញណែនាំហ្នឹងគឺថាធ្វើយ៉ាងណាយ៉ាងណាគឺប្រព្រឹត្តទៅដើម្បីបានផុតចាកអំពីសេចក្តីទុក្ខញាតិញោមពុទ្ធបរិស័ទប្រឹងប្រែងរៀនហើយកងរូបប្រតិបត្តិ នឹងស្វ័តជានឹងសិក្សាផងប្រតិបត្តិផងចឹងទៅនឹងឬក៏មានការស្វែងយល់ដើម្បីកុំឲ្យមានភាពប្រជាអំពីសេចក្តីល្អហ្នឹងគឺថាជាប្រយោជន៍ហើយនេះធ្វើឲ្យដែរទៅតាមកាយយល់ឃើញរបស់បណ្ឌិតអ្នកចេះដឹងហ្នឹងឯងគឺថាมันសាបសូនតែបើយើងធ្វើគ្វៀងចេញចាអំពីបណ្ឌិតដែលលោកអ្នកចេះដឹង นั่นគឺយើងនឹងស ਾਬ សូនប្រយោជន៍ហ្នឹងអត់បានប្រយោជន៍ទេហ្នឹងឯងអញ្ចឹងអ្នកចេះដឹងគឺគេឲ្យមតេឲ្យយល់នូវការយល់ឃើញរបស់គេដែលគេធ្លាប់មានបាត់វិសោធឬកុនម្ចាស់ឬក៏អ្នកប្រាជ្ញអ្នកចេះដឹងហ្នឹងគឺថាមានសភាពបាត់វិសោធច្បាស់ ចឹងគេណែនាំទៅហើយតាមការយល់ឃើញរបស់គេហ្នឹងគឺថាយើងធ្វើដោយការប្រុងប្រយ័ត្នទៅតាមហ្នឹងទៅនឹងតាមអ្នកចេះដឹងទៅគឺថាបានបានប្រយោជន៍ណាហ្នឹងគឺជាធឿនៃប្រយោជន៍ដែលយើងបានប៉ុហ្នឹងហើយអាហ្នឹងគឺជាចំណុចទី4ប៉ុដល់ទៅចំណុចទី5ហ្នឹងហើយគឺយើងមានការឧស្សាហ៍ប៉ុណាឧស្សាហ៍ ណាអឺឧស្សាហ៍ស្ដាប់ណាស្ដាប់ហ្នឹងគឺស្ដាប់ធូររបស់សັບបរោះស្ដាប់ហ្នឹងគឺដល់យកចិត្តទុកដាក់បងហ្នឹងអាចញោមពុទ្ធបរិស័ទហ្នឹងយើងអឺពេលដែលយើងរស់នៅក្នុងទីណាក៏ដោយបងណាអាចញោមពុទ្ធបរិស័ទហ្នឹងដែលមានការសិក្សាមានការរស់នៅទីណាក៏ដោយបើយើងប្រាជ្ញចាអំពីសេចក្តីស្ដាប់ អើអំពីការស្ដាប់អានឹងយើងអត់បានចម្រើនទេអញ្ចឹងលោកឲ្យយើងស្ដាប់រឿយរឿយហ្នឹងស្ដាប់ហើយពិចារណាទៅទៀតមិនមែនគ្រាន់តែត្រឹមតែឮទេណាញាតិញោមហ្នឹងគឺជាចំណុចទី4បើមិនអាហ្នឹងអាមែនទី5ឯងបើទី4ហ្នឹងគឺថាលោកឲ្យលើកលើកមកគឺថាតក្កតំអំពីការដែលយើងរស់នៅការរស់នៅប្រចាំថ្ងៃហ្នឹងដែលនាំឲ្យបានប្រយោជន៍ហ្នឹងគឺថាការស្ដាប់បង និងស្ដាប់នឹងបានច្រើននឹងស្ដាប់រឿយៗណាញាតិញោមដូចពុតបលស័តព្យាយាមស្ដាប់តាមវិសុតាមអីហ្នឹងកណ្ដាគុណចាស់គ្រប់ព្រះអង្គប្រឹងប្រែងពញ្ញុលនៅបត្រៃបេះដកតាមព្រះអត្ថកថាតាមប្រពុតនៃកាឯផ្សេងផ្សេងហ្នឹងយើងយើងប្រឹងប្រែងស្ដាប់ឲ្យបានរឿយៗចឹងទៅនឹងហិថានឹងបានចម្រើនតដៃបញ្ញានឹងបើយើងមិនស្ដាប់បញ្ញាអត់មានទេ ហ្នឹងហើយព្រោះយើងអត់ស្ដាប់វាប្រៀបបីដូចគេយើងបិទទ្វារផ្ទះរបស់យើងអញ្ចឹងងឹតឆឹងណ៎ញាតខ្ញុំហ្នឹងហើយបិទវាបិទទុបបិទទ្វារអីអញ្ចឹងទៅគឺថាងឹតឆឹងណាយើងអត់បានឃើញពន្លឺអីនៅខាងក្រៅទេអញ្ចឹងញាតខ្ញុំពតបរិស័ទអឺស្ដាប់អញ្ចឹងទៅព្រោះឲ្យបានរឿយរឿយអញ្ចឹងទៅអាហ្នឹងគឺប្រព្រឹត្តទៅនឹងបានចម្រើនទៅដល់បញ្ញា បាទហ្នឹងគួរពោលថាបញ្ញាហ្នឹងវាមិនមែនរត់មករកឯងឯងទេវាតลอดតែពុតបោះសាត់យ no ើងស no ្ដាប like ់ស្ដាប់រេរយដូចថ្មភៀបក៏មិនអាចកិច្ចផុតអំពីការស្ដាប់ដែរគឺស្ដាប់អំពីលោកអ្នកប្រាជ្ញលោកអ្នកចេះដឹងបញ្យល់អញ្ចឹងតែបាទហ្នឹងគឺអាយើងព្យាយាមស្ដាប់បាទហើយបានរេរយអញ្ចឹងតែហ្នឹងហើយស្ដាប់ហើយក៏កត់ត្រាទុកអីអញ្ចឹងទៅណាខ្ញុំ នៅថ្ងៃមានចំណុចណាល្អចំណុចណាមិនល្អចំណុចណាល្អក៏យើងយកទុកដែរចំណុចណាដែលមិនល្អយើងក៏គុំយកមកធ្វើទុកនៅក្នុងចាត់ឯងញាតិខ្ញុំនឹងនាំឲ្យយើងកាត់ទុកមិនសកចាត់អញ្ចឹងយើងកាត់យកចំណុចល្អនឹងយើងស្ដាប់បានហើយរកនៅចំណុចល្អណាដែលយើងគួរយកមកសិក្សាគ្រប់ប្រតិបត្តិឯងញាតិខ្ញុំពុទ្ធបោសហ្នឹងឯងនឹងយើងនឹងបានចម្រើនទៅតាមហ្នឹងនៅសារតកាសស្ដាប់របស់យើង និងទាំងឧស្សាហ៍ប៉ុណ្ណាឧស្សាហ៍ស្ដាប់តើអានឹងគឺជាទវានៃប្រយោជន៍នឹងចំណុចទី4ដល់ទៅចំណុចទី5ការអនុវត្តនៅសុចរិតធម៌នឹងសុចរិតធម៌ហ្នឹងគឺដឹងហើយញោមនឹងគឺថាយើងប្រព្រឹត្តល្អដោយកាយជាសុចរិតវិជ័យសុចរិតមโนសុចរិតសុចរិតហ្នឹងគឺការប្រព្រឹត្តល្អណាញាតិញោមនឹងល្អតាមផ្លូវកាយល្អតាមផ្លូវវិចា ល្អតាមផ្លូវចិត្តអាហ្នឹងគឺសំខាន់ណាស់នឹងដែលយើងម្នាក់ម្នាក់ចង់បានអត់មានបុគ្គលណាមួយដែលមិនចង់បានប្រព្រឹត្តតម្ពើអាក្រក់ទៅតាមផ្លូវកាយនោះទេឃើញទេអញ្ចឹងយើងប្រព្រឹត្តធ្វើអំពើល្អតាមផ្លូវកាយមានកាយកម្ម៣វិជ័យកម្ម៤មโนកម្ម៣ឃើញទេបងហ្នឹងហើយយើងប្រព្រឹត្តទៅការមិនសម្លាប់មិនលួចណាមិនប្រព្រឹត្តខុសនៅក្នុងកាម ហើយនេះប៉អានឹងដែលយើងគោវាចានឹងប្រព្រឹត្តធ្វើនៅរឿងដែលល្អនឹងគឺថាมันมันมันប្រព្រឹត្តខុសប៉ប្រព្រឹត្តអាក្រក់ដោយកាយទុច្ចរិតវាចិត្តទុច្ចរិតគឺប្រព្រឹត្តកាយសេចរិតប៉គឺថាជាការល្អហើយវាចៃនឹងគឺការមិននិយាយកុហកមិនញុះញង់ណានិយមពុទ្ធបរិស័ទនឹងហើយយើងវាចាទៅនឹងបើយើងវាចាបាន អ្នឹងគឺជាទវានៃប្រយោជន៍តែបើយើងបោះបង់គឺថាយើងនិយាយក៏ហកញុះញង់នឹងនិយាយរួយរែអឥតប្រយោជន៍ហ្នឹងហើយអង្គប្រព្រឹត្តទៅមិនល្អទេញាតិញោមហ្នឹងហើយអង្គគឺថាវាចាសម្ដីរបស់យើងហ្នឹងគឺយើងប្រព្រឹត្តទៅហៅថាអឺមិនល្អវាចាមិនល្អហ្នឹងអាហ្នឹងគឺ มันគូរទេបងនឹងលោកឲ្យយើងប្រព្រឹត្តល្អទៅគឺថាជាប្រយោជន៍តាមវិជ្ជានឹងឲ្យចិត្តកំណត់របស់យើងនឹងមិនអគៀតជាបាតអ្នកតន្ត្រីទេនឹងកំនុំគុំគួនអីអត់ទេនឹងមានកាយយល់ឃើញត្រឹងនឹងប្រព្រឹត្តទៅនៅក្នុងភៀបជាបកលដែរមានការយល់ត្រូវណាបងអានឹងចិត្តកំណត់នឹង អង្គើថាយើងมันមានការគុំគួនអាកិធព្យាបាទណានាទេហើយវាចាក៏ជាវាចាប្រព្រឹត្តទៅជាវាចាសុចរិតប្រព្រឹត្តដោយមិនការកុហកមិនញុះញង់អីនោះទេហ្នឹងហើយយើងនិយាយអ្វីដែលវាមានភាពពិតប្រកបជានៅក្នុងជីវិតរស់នៅប្រចាំថ្ងៃហ្នឹងអាហ្នឹងគឺថាថាជាប្រជាយ្យបើដែលយើងអនុវត្តហ្នឹងអនុវត្តហៅថានៅសុចរិតទធអាហ្នឹងគឺជាទ្វានៃប្រជាយ្យបង អីដល់ពេលនឹងទី6គឺការមិនរុញរៀននេះចាត់នឹងការប្រព្រឹត្តទៅនឹងមិនខ្ជិលមិនច្អើសនឹងធ្វើអីគឺថាយើងមិនរុញរៀននឹងដូចថាត្រូវទៅណាយនពុតបរិស័ទនឹងគិតថឹងថ្ងៃពេកលងាពេកទៅជាក់ពេកខ្ជិលពេកអាំងレ h ចឹងទៅគឺថារុញរៀនហ្នឹងហើយមិនចង់ធ្វើអីទេអានឹងគឺយើងបើយើងនៅតែរុញរៀននៅតែអញ្ចឹង ជាលេចអស់ហ្នឹងគឺថាมันมันជាប្រយោជន៍ឯងអញ្ចឹងអ្វីដែលជាប្រយោជន៍គឺថាយើងมันរុញរៀมันខ្យល់ចិះអស់ប្រព្រឹត្តទៅនៅក្នុងភៀបជាបកលដេសាងបើនៅនៅទ្វាទាំង7 6ហ្នឹងបើហ្នឹងហិលក៏ដល់ពេលវេលាទៅហើយបើអញ្ចឹងគឺអាមាធិបនឹងលើកយកអត្តន័យនៃសិកដីទាំង6ចំណុចនេះជាញោមពុទ្ធបរិស័ទសិក្សាស្វែងយល់បន្ថែមបើនឹងអាមាធិបសរុបសិក្ដីមកវិញទី1គឺថា បកលដែលប្រាថ្នានៅលៀបដកដំគឺការដែលមិនមានរោគនឹងណោះញាតិញោមនឹងទី1ហើយទី2គឺសិលហ្នឹងហើយទី3គឺយល់ឃើញតាមបណ្ឌិតអ្នកចេះដឹងហើយដល់ពេលទី4ឧស្សាហ៍ស្ដាប់ណាទី5អនុវត្តនៅសុចរិតទធទី6មិនរញរញរទេចិត្តបោះសូមអនុមោទនី